ប្រធានក្រុមប្រឹក្សាខ្លមមើលកម្ពុជានិងបណ្ឌិតសេងសេរីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមអ្នកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្តីអំពីថាតើអ្វីនៅពីក្រោយភាពអនថយនៃការអនុវត្តច្បាប់អន្តោប្រវេសន៍របស់ប្រទេសកម្ពុជាប្រសិនបើលោកអ្នកមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ខមមិនខាងក្រោមនៃកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន សូមអនុញ្ញាតលោកម៉ែណាត់បាទសូមជម្រាបសួរបណ្ឌិតសេងសេរីបាទសូមជម្រាបសួរលោកម៉ែណាត់ផងបាទបាទលោកបណ្ឌិតសេងសេរីនិងលោកម៉ែណាត់លោកដឹងស្រាប់ហើយថាពលរដ្ឋអ្នកវិភាកអ្នកខ្លាំមើលសង្គមអង្គការជាតិនិងអន្តរជាតិនានាតែងតែទាមទារដោយគ្នាឲ្យរដ្ឋាភិបាលកម្ពុជា អនុវត្តច្បាប់បន្តប្រវេសន៍ឲ្យបានម៉ត់ចត់លើជនបរទេសដែលចូលទៅរស់នៅលើទឹកដីខ្មែរជាពិសេសជនជាតិវៀតណាមនិងជនជាតិចិនយ៉ាងណាក៏ដោយគេសង្កេតឃើញថារដ្ឋាភិបាលរបស់បកប្រជាជនកម្ពុជានៅតែរំលោភច្បាប់បន្តប្រវេសន៍របស់ខ្លួនដោយបើករបងឲ្យជនបរទេសជិតខាងចូលទៅរស់នៅក្នុងទឹកដីខ្មែរដោយសេរីព្រមទាំងជួយផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍និងសញ្ជាតិខ្មែរដល់ជនបរទេសទាំងអស់នោះថែមទៀតផង បាទលោកម៉ែណាតើអ្វីទៅជាកត្តាចម្បងដែលនាំឲ្យរដ្ឋាភិបាលខ្មែរមិនអនុវត្តនៅវិធានការច្បាប់អន្តោប្រវេសន៍ទៅលើជនបរទេសដែលចូលទៅរស់នៅលើទឹកដីខ្មែរជាពិសេសជនជាតិវៀតណាមឬក៏ជនជាតិចិនដែលគេរកឃើញថាភាគច្រើនសុទ្ធតែជាក្រុមអូក្រិដ្ឋជននៃពេលកន្លងមកបាទលោកសុំជឿ បាទជម្រាបសួរជាថ្មីបងប្អូនជនរួមជាតិអ្នកស្ដាប់នៅក្នុងវិទ្យុសាព័ត៌មានដឹកកម្មដេលីថ្ងៃនេះបាទតកតងតកតងសំណួរលោកតាំងសារដាបងប្អូនយើងក៏អាចឆ្លើយបានដែរណាបងប្អូនអ្នកស្ដាប់ដែរណារឿងដែលរដ្ឋាភិបាលមិនអនុវត្តច្បាប់បន្តវិញហ្នឹងឲ្យវាបានត្រឹមត្រូវហើយជាបដិបដោយឲ្យពួកអក្រិតជននឹង មកប្រព្រឹត្តអំពើឆបោកមកប្រព្រឹត្តបទអក្រិតកម្មនៅប្រទេសកម្ពុជាយ៉ាងល្បីល្បាញរន្ទឺពេញពិភពលោកនេះពាក់ព័ន្ធធំជាងគេគឺតកូលហ៊ុនគឺលោកគ្រូសាលោកហ៊ុនសែននៅពីក្រោយខ្នងនៃអំពើអក្រិតកម្មហ្នឹងយើងមើលចំណុចពីរដែលយើងអាចឆ្លុះបញ្ចាំងបានដូចថ្មីថ្មីនេះអង្គការលីយ៉ុងផាត់ដែលអាសារដ្ឋអាមេរិកដាក់តន្តកម្ម ในบังกอตรอบสมบัติก่อนให้เปะปวนนังกาจุนโดมนุปีกราวประเทศโดยเชียนจุนเชียดอเมริกันจุนเชียดเวียดนามจุนเชียดอินเดียจุนเชียดจันในเชียดามนี่อยู่บังคังตุกให้เอาเนี่ยออกถึงออกนั้นโรซี่จับจิมรัตตามออนไลน์เห็นไหมอันนั้นสหรัฐอเมริกาเมียนไอกระซานั้นบ้านเก๋ดักตอนตะการออกงานลีหยงผัดอันนั้นจะในตีมวยให้จะในตีปี ដូចជាអុកញ៉ាម្នាក់ដែលអតីតទីប្រឹក្សាលោកហ៊ុនសែនឈ្មោះចេនស៊ីជាអតីតអុក្រិតជននៅប្រទេសចិនតាមចាប់ខ្លួននៅប្រទេសកម្ពុជាហើយរត់មកកាន់រត់មកដល់កម្ពុជាត្រូវបានលោកហ៊ុនសែនតែងតាំងឲ្យធ្វើទីប្រឹក្សាណាព្រោះទៅហើយអ្នកហ្នឹងជានរណាអ្នកហ្នឹងគឺជាជនឆបោកជាមេអុក្រិតជនលៀងលុយលៀងអីអញ្ចឹង ว่าโลกคนสายตายตั้งเนี่ยนั่งมีในดาวโลกคนสายให้นั่งครองครัวซาฮุนเนี่ยเปียกปอนตอนนั้นอำเภอบอดประพฤติบอดอัตราหนึ่งได้หายได้หายไปมุ่ยเทียดกะไหนทำไมนี่คือโลกคนโตได้เจียขมุยว่าโลกคนสายเนี่ยระบายระบายทางชาวบ่าวได้ให้สัตว์ลอยปอนเลียนดุลาโดยขี้เนี่ยโดยลูกนี่ยงผ่านจังให้เนี่ยอ่อนนั่งรู้นกคราวสมัยฉบับยังสุบูละ ให้อันนั้นเปียกปอนจมูกนั้นการโรซี่จมูกปุ่นนะปุ่นให้ปุ่นมาเอาประเทศกัมพูชานั่งเหม็นจันมาเนียนสิจีดขมายไอเพลียมเพลียมบ้านเลยจังบัวนั้นสับแต่จีปุ่นจนเต่าเว้ได้แกเอาทางเต่าเว้ใบเนี่ยวันโยบ่ะปีโปรเจกต์ลูกสาวได้ฉบับเต่าเว้ไปเมียนใบจนบอร์เต้ มันเมนเจียนเต่าเว้ยซ้อนจนบรเตจียนเต่าเว้ยซ้อนนั่งจนบรเตจีเนี่ยวินโยอันจังเอาไว้ในช่วงเลือกลางมันไม่นั่งเปียกควันนั่งตะโกนหุ่นนั่งเปียกควันนั่งปูได้มารอซีได้จีจนบรเตจีประเภทจีเนี่ยวินโยให้เนี่ยวินโย
Nung marble print of what a crap lobby, chung with people low, rohot a doll, people low, nap, poor car, two poor neck aside, some kind of candle, poplo, okay, chop side, a clay, a half day Cambodia. Lahai to our Cambodia, lobby, pirin, chop out. Hai chun the chop ball, lobby, and cake, chun chip chen. Chun chip chen, dai chi, and tao with chen, manung car. Phụ nó khúc khích dân mấy khách cho môi nó ta cô hôn. Nẹ khách của bạn sẽ chia tới, nẹ khách của mình ở các mô rô xì bình tức bình đây sọc mai tới. Hay, tôi thích ông bớt bắt ông khách ta cảm, nó bởi thế cảm bởi chị. Nhưng mà chị chú nói chân nói chân tao với bẩn tách lục xà đà. Bởi chị chú chân lùm chia thai chân tao với và phê chia mình mến chia chúng tôi chun bồ đà tê mình mến chia anh tàu với sòn nó không biết ra tị buồn này bạc anh tàu với năm cao buồn cho nói nâng xùm rạp buồn ạ tê cho mà lên mà lên lên thấy tàu bình nâng cái áo ta chun tàu với mình mến chia chun bồ đà tê mình mến chia anh tàu với sòn hay chân tị bí không biết ra tị buồn ở đây lắm chun tàu với chun bồ đà tê chia anh tàu với sòn đôi chia nẹ mọ nẹ đôi chia chun chia Việt Nam đây mà ru nâu lơ tức sọc mai hay xong lịch khách mà ru nâu ai rô si ai chân cà phê cà bọc ai chân thấy rứ có màu riêng ca bà rứ có màu riêng ca và đây rứ bộ phố này nâng hào ta chỉ chun tàu về bọn chia bộ phê chun tàu về bà hay chúng nói tị bay không người ta thì buôn đài nâng nhưng mình dễ bánh mình nâng cứ chia nẹ đại rô xí vân dụ hay nẹ rô xí vân dụ nâng ai miên lẹ khăn khá bỏ ai cho sinh chiết khám ai bán đồ miên lùi của màn đại tạm cho bọc sinh chiết bạch bọn nâng kể cầm nọt ở nâng dương rừng mũi đời đầy tiền bật tế bà nhà hạ ăn ở vọt cho bắp biết bẹp quân nâng cả ta bẹp quân nâng cả ta phục rồi lùi tí mũi để thua ôi ca ăn ở vọt cho bắp tôn sao ấy nông nông ca chặt ca lơ chút một tàu quên một cái cam chia để thuộc về phần đàn thì mũi bơ phục lùi bọc phụ mình trái cam chia thì pi vì miên ca khúc khất được nhưng mà chạy chuồn mấy miên ca khúc khất chia một quan pi mình trái ra thay vào cầm pu thêm đó và được nhưng lực nẹ để thưa ca ao lô ly dùng hàn mạnh mấy ngắn nẹ để thưa ca ao lô khôn tố hay nâng chôn bò tê đã thưa ca ao phụ này lục trên gì ấy chỉ đào ngẩn phụ bò tê ở nâng sắt tay chia phụ ở cật tự chuẩn hay phụ ở nâng để nâu chung vinh ly trong phát nâu chung vinh hôn tô nâu chung vinh lục ở trên gì sắt tay chỉ một nước đã nâu chết đất cho môi nâng cầm cù sa lục hôn sai được chưa lục cù sa lục hôn sai ban ban đây ta lục cầm cù sa lục hôn sai nó cứ chia chung ruột này phụ cật tự chuẩn và mà là hai thua ở bên tây cam chia nâng một mình nuôi tê anh nâng bị thốn mà lục sao đà ai tí mũi mà chẳng nói mũi tiết cứ bẹp quan nâng nội vô bài bẹp quan nội vô bài ní đôi chia và đảo ở chân đó với mau Campuchia tam cạnh prom phim nội vô bài nhưng lợi thì họ đôi chia chân chiến Việt Nam ai đấy ban chia ăn what bằng tàu với mình ban rừng món rồi xa cạnh prom phim nội vô bài giờ viên lộ khôn dài và lon tới cho môi nông về được nóng Việt Nam chân tới chết tận lực chết đó là ca ao phụ nè phụ phụ này chun tàu với cột vào Việt Nam nó chôn đâu Campuchia tàu hay nuôi thời lịch khách Nam ấy đó sức sọp cho ấy chân tới nên hay cho nói mũi tiếp đây chi ban hàn vô bài đấy vẹn quan trận lộ khôn sáng cần nên cách prom prim bị sai thì mũi chân dân chị ăn nhá ao phụ chun chết chân nó mà lúc nó sọc mai nó khó bạc lạc trâu bạc lạc có chết là ăn ở nhà trên cách hay mà giang tiết nẹ khá ai phải chun tao vinh đẻ đôi chi mà sao mình phải chun chân chết Việt Nam nâng bật tế cả ở đây phải chun ấy nhưng kết tháng vì miễn cách xoan giá mùi về xa này ở nâng ai miễn ca xa nào xong vì ra thạm vì ba xa mấy luôn đôi chi ra thầy bà Việt Nam thì xa nào xong chẳng tới miễn ca đăng cho không ra thầy bà Việt Nam kế sau đó là giả ca như mưa ra tại bà cảm chết đồng bấy vô vị trí bà rạc kết tổ quỳnh nâng cả ở đây nâng vấn tế à cả ở đây là dư trong thì dư dương kế cứ nhầm dư bánh bánh hái kế
kê phải chún ao bò rát kê mà rùn nâu bờ tê Campuchia khóc chập bờ đói trâu chập bờ đói nó không cô nhiều bài chuyển tiền mà nó nghe anh đang hay đây chơi chậm nói khi bà răng bò bò dương sập thằng ấy nó chơi hay chơi tiết chơi mình hay hay chậm rồi nhảy ra thay ba Campuchia nó ăn quá chập bờ tàu về nó ban maintenance công mà đong chơi mà đong cho hắn đang tiêm biết thôi ao bờ tê Campuchia dương chụp hàng để pay bờ ខ្ញុំចាន់សូមដំណឹងសិនបាទបាទលោកម៉ែណាត់បើដូចសេងសេរីសម្រាប់លោកវិញតើលោកយល់ឃើញបែបណាពាក់ព័ន្ធទៅនឹងការអនុវត្តច្បាប់អន្តោប្រវេសន៍នៅក្នុងប្រទេសកម្ពុជាហេតុអីបានជាច្បាប់អន្តោប្រវេសន៍របស់ខ្មែរហ្នឹងគឺថាអនុវត្តហ្នឹងវាធូររលុងស្អីគេទៅបណ្ដាលឲ្យវាធូររលុងហ្នឹងលោកដឹងស្រាប់ហើយថាសូម្បីតែពួករកស៊ីលៀងលួយក៏ខ្វក់នៅប្រទេសម៉ាឡេស៊ីសិង្ហបុរីគេចាប់បានហ្នឹងឆែកមើលឃើញតែ
ក្របអញ្ចឹងថោកថោកហើយចងបាច់លក់ថែមទៅទៀតបាទពេលនោះលោកមើលឃើញបែបណាបាទលោកបណ្ឌិតសេងសេរីសូមជួយបាទខ្ញុំមើលទៅខ្ញុំផ្ដល់ជូននូវទស្សនវិជ្ជាមួយចំនួនដើម្បីអាចយើងយកមកធ្វើការវិភាគពិចារណាបានចំណុចទី1បើយើងពិនិត្យមើលពីមុំច្បាប់យើងឃើញថាច្បាប់បន្តពវេកម្ពុជាត្រូវបានសភាអាណត្តិទី1អនុម័តនៅក្នុងឆ្នាំ1994មកដល់ពេលនេះវា30ឆ្នាំត្រឹមដែលមិនដែលធ្វើវិសោធនកម្មទេហើយច្បាប់នេះយើងឃើញថាវាមាន7ចំពុះមាន41មាត្រាអត់ដែលមានប៉ះពាល់អីទេនៅបរិសុទ្ធឡណាបើសិនជាយើងមើលច្បាប់ថាហេតុអីបានច្បាប់នេះมันមានធ្វើវិសោធនកម្មរយៈពេល30ឆ្នាំចុងក្រោយក្នុងគណៈពេលដែលបញ្ហាអន្តរប្រទេសនៅតែជាបញ្ហាក្តៅរបស់កម្ពុជាដូច្នេះយើងឃើញថាសូម្បីតែប្រព័ន្ធច្បាប់របស់យើងក៏នៅមានភាពទន់ខ្សោយដែលធ្វើឲ្យជនអន្តរប្រទេសខុសច្បាប់បានខ្លាយទៅជាឋានសួគ៌របស់ជនអន្តរប្រទេសខុសច្បាប់កន្លងមកមុនឆ្នាំ2010យើងឃើញថាជនអន្តរប្រទេសវៀតណាមខុសច្បាប់ហ្នឹងជាប្រធានបទក្តៅណាស់សម្រាប់នយោបាយកម្ពុជាជាក្តីបារម្ភរបស់ពលរដ្ឋកម្ពុជាទូទៅប៉ុន្តែក្រោយឆ្នាំ2010នៅពេលដែលរដ្ឋាភិបាលចិនចាប់ផ្ដើមអនុវត្តគោលនយោបាយ soft power តាមរយៈគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយខ្សែក្រវ៉ាត់មួយនោះយើងឃើញថាលំហូរចូលនៃជនជាតិចិនណាទាំងខុសច្បាប់ទាំងមិនខុសច្បាប់នោះចូលកាន់តែច្រើនហើយអ្វីដែលសំខាន់នោះគឺពួកជនជាតិចិនទាំងនោះនោះគឺមានមួយចំនួននោះជាអតីតពួកម៉ាហ្វៀពួកក្រុមបងធំដែលរដ្ឋាភិបាលចិនកំពុងតែតាមចាប់ខ្លួនផងក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើយើងពិនិត្យមើលនៅក្នុងប្រទេសកម្ពុជាយើងអ្វីដែលយើងនៅតែជាក្តីបារម្ភហ្នឹងគឺយើងអត់អាចមើលរំលងអន្តរប្រវេសខុសច្បាប់វៀតណាមទេមុននឹងខ្ញុំឆ្លើយថាហេតុអីបានជាការអនុវត្តច្បាប់ឬក៏ការឆ្លើយតបទៅនឹងបញ្ហាអន្តរប្រវេសវាមានភាពទន់ខ្សោយនេះខ្ញុំចង់បង្ហាញតិចថាតើតើជនជាតិវៀតណាមនៅកម្ពុជារាល់ថ្ងៃនេះជាអ្នកណាមុននឹងខ្ញុំឆ្លើយថាមូលហេតុអីបានយើងឆ្លើយតបទៅនឹងបញ្ហាទាំងអស់នេះដោយមិនមានប្រសិទ្ធភាពជារួមបើយើងមើលពីប្រវត្តិជនជាតិវៀតណាមនៅកម្ពុជានេះយើងឃើញថាឥទ្ធិពលរបស់ជនជាតិវៀតណាមនៅក្នុងប្រព័ន្ធនយោបាយកម្ពុជានេះគឺមានតាំងពីដើមសតវត្សរ៍ទី16មកម្ល៉េះក្រោយមកមកដល់សតវត្សរ៍ទី19ហ្នឹងយើងឃើញថាវៀតណាមចូលមកកម្ពុជាហ្នឹងតាមរយៈអាណានិគមបារាំងហើយមកហ្នឹងក៏មកក្នុងនាមជាអ្នកធ្វើកិច្ចការងារនៅក្នុងរដ្ឋបាលបារាំងដើម្បីជួយសម្រួលនៅក្នុងការធ្វើការប្រមូលពន្ធពីប្រទេសកម្ពុជាហើយពួកជនជាតិវៀតណាមទាំងនោះគេច្រើនធ្វើការជាស្មៀនធ្វើការជាអ្នកបកប្រែធ្វើការជាជំនួយការរបស់ពួកអាណានិគមក៏ប៉ុន្តែនៅក្នុងចំនួនកាន់តែកើនឡើងបន្តហើយរហូតទៅដល់
Cambodia nó không sắm bay sắm cung riêng để dùng nó còn miền cả cả lá có nó không chăn nằm một quan một bộ rồi chất sắp sắm bay luôn nó cái gì tụm lẽ rồi hà tụm lẽ sắm bay xe Việt Nam để tàu ban một khom chất từ lọp từ bờ tây luôn ai với nó hồ nằm pisa này giống bên đây là bờ dương rộp pisa từ bờ tây đập bụi mà đòi chăn nằm một quan một bộ rồi chất sắp từ đó chất sắp ram đó mụn khmai khom đó như khơi tham biên bộ rọt Việt Nam đó chỉ tu lê ruột ruột miền bộ man chỉ pi sai nét hay khăn ông chấm náo pi sai nét nữa cứ rau ban thì hiện luôn nó sầm lấp bộ man chỉ bay bơ nét bộ man chỉ bay bơ nét nó khăn ông chấm luôn nhiều bài về nó có vấn đề bộ dương rọt bị cao chất sắp mà đo chất sắp ram chất sắp bốn đấy như khơi tham miền chân chiến Việt Nam tách tôi nè nó không phải cam bị chia tại lại cầu bị chăn nằm quan bộ rồi chất sự cũng muốn mà đó chăn nằm cao sự muối làm long pe đại cam bị chia sân nó cầu ca cục cường đại miền đại tiệp của bên tây Việt Nam nó vẫn khơi thay chủng luôn nó họ làng làng vĩnh miền tiếng anh ta bộ về chấm khó chấm hay miền tiếng chủng biên ca ở Việt Nam đại máu không sự máy script đối với hai chủng luôn này cứ ca làng chia hôn một loại chăn nằm cao sầm muối thì anh khơi thá tụt tam tụt lê nó như khơi thá miền bộ đoàn Việt Nam luôn đầu tây cam một chiếc hôn nó chất sầm mờn anh chắc rồi dẹp về vì chất sầm buồn đó cao sầm muối về phẩm man chuyện đọc chăn nằm từ lồng hô châu này anh tao bảo vệ Việt Nam khó chấp bác bô chấm muối là tây tạ cả mà bị ba sông tô là tây tạ chấm điên ca rồi bảo Việt Nam phong nó cứ miền hôn nó chất sầm mờn nè mà đó bây giờ bọn này dân khơi dân bọn bê hay lơ tình ở đây này dân khơi thang bây giờ bọn này cứ anh ta bộ về Việt Nam nó khăn ông bà tình Campuchia nó cứ miên mình tay chương mà liền nè thì trong bài trái chân chiếc Việt Nam bây giờ bọn chỉ bị bập hết chỉ mà nó chùm non tìm mũi nó chỉ mà nó chùm non tìm bì mà nó chùm non tìm bì này dân khơi thang phía trán miên nè khá lá nó miên tu này tì sầm khăn hay chô tù khăn ông thua ca nó khăn ông đi chạy ca tôi không đi chia khmer nó có trả lời nào vậy còn mình thấy tôi bây giờ này còn nói bởi dân mưa vụ chân chiến ở tàu của bên Việt Nam có sự bám nó cam buổi chiến đấy tiếng ai chỉ lo phải trang trả lời mà vụ quát bởi dân mưa ở squal vụ quát cứ thì trả lời quát những bài chạy chỉ pi crom bên này đã luôn nào lừa cố hay nào bên này luôn được nông tật đấy hay chuyện chuyện Việt Nam đó còn đấy cứ cuộc quật cảm sasana pi thông thống thì mỗi cứ sasana Phật sasana Maha Yến tam nikay theo tạo đái hay năng mà chủng đuôi tiên nó cảm sasana Cruz Catholic năng bây giờ mơ bị mộng sasana phụ quật bây giờ mơ bị phía xa quật pra phía xa khmai phong quật pra phía xa Việt Nam phong hay bây giờ mơ bị cao bồng dương khơi theo anh tao bộ về khó chấp Việt Nam chỉ biết xem là tàu bộ binh không chỉ bảo Việt Nam đã cùng quân nào lớn tận tàu ta mà đã từ Lesa về chung với bằng Lesa về nó cứ miền Atra châu riêng tiếp này hay nơi đại bản châu riêng của nó cứ phía trán chỉ cho nằm tàu bộ binh ở Việt Nam đã luôn nào lớn cùng người ta sẽ được cách như khơi nhá là vậy bỏ vốn không ai còn đằng này phía trán còn phu ca nó không bị say sầm nóng phu ca nó không ngủ xa cam Pesa chá hay năng nè đầu thằng lời tật nó cứ vừa này xa rồi bây giờ chậm chịu vậy. Bởi dương mơ người ta này vô bài, người ta này vô bài được xong bàn lượng làng chẳng thà tàu bảo vệ Việt Nam rồi có Việt Nam đi chỉ ruộng đi cứ nâu miên ở tỉnh Pol thông nó không nông bộ quan này vô bài Campuchia. Tôi bây chia dựng khơi thà nâu không nông chân nằm bị bọn đọc nâu bê đài Campuchia miên tìm nhẹ tùm nông căn đại sân đất chùm bối nâu bà tế chấn bàn thơ ai cùng liên cái hào cùng liên ẩm ngay nơi ca to tăng ở đầu viên Việt Nam Campuchia nó thôi cả đói miền đây thả cầm liệt này hôm nay nó bị rùm tôi cả đói ở Campuchia miền hôm nay nó không có to tăng chỉ mới đồng Việt Nam cả đói tại sao tại dương nghĩa từ khang bởi tế chân cả đói có bàn tay và nhà ha thông thông đã bẹp quan chỉ mới đồng bởi tế Việt Nam như khơi thả rõt hạ bị bá mình sâu chế hiên nó không có đọc ra bà nhà từ mô tế chỉ biết xét rương đi cùng Việt Nam ăn tàu bảo vệ Việt Nam nó không phải tình cảm với chia lâu tài chia và thiên làm bọt cái bao nè để đi cùng bánh hà nó lâu tài chạm đã cố lâu tài thu tục một mình
បញ្ហារឿងដីសម្បត្តិតាមព្រំដែនជាចំណុចគ្រោះថ្នាក់មួយក៏យើងឃើញថារដ្ឋាភិបាលមិនទាន់បានគិតគូរបង្ហាញអំពីតម្លាភាពនៅក្នុងការវិនិយោគតាមព្រំដែនជាមួយនឹងប្រទេសជិតខាងហ្នឹងឲ្យឃើញច្បាស់លាស់ថាវាមានសុវត្ថិភាពប៉ុណ្ណាទៅដល់បូរណភាពទឹកដីនៅអធិបតេយ្យភាពកម្ពុជាបញ្ហារឿងព្រំដែនរវាងកម្ពុជាវៀតណាមក៏នៅតែជាវិញ្ញាសានៅតែជាប្រធានបទដែលអាចចាប់មនុស្សដាក់គុកបានដែរដូច្នេះហើយយើងឃើញថារវាងរដ្ឋាភិបាលកម្ពុជារវាងរដ្ឋាភិបាលកម្ពុជានិងវៀតណាមនេះនៅមានទំនាក់ទំនងស៊ីជម្រៅនៅឡើយហើយយើងមិនដឹងថាក្នុងកម្រិតនយោបាយហ្នឹងស៊ីជម្រៅប៉ុណ្ណាទេខ្ញុំត្រឡប់មកនឹងសំណួរលោកសារ៉ាដាអ្វីដែលខ្ញុំលើកឡើងនេះដើម្បីឲ្យបងប្អូនអាចយល់អំពីស្ថានភាពពិតរបស់អន្តរប្រទេសវៀតណាមខ្ញុំលោកម៉ែនណាតបានលើកឡើងអំពីរឿងបញ្ហាចិនហើយប៉ុន្តែខ្ញុំផ្ដោតសំខាន់ទៅលើវៀតណាមក៏ប៉ុន្តែឆ្លើយនឹងសំណួររបស់លោកសារ៉ាដាខ្ញុំឃើញថាมันខុសពីអ្វីដែលលោកបានដែរលើកឡើងទេខ្ញុំទី1យើងឃើញស្ថាប័នរដ្ឋរបស់យើងពាក់ព័ន្ធទៅនឹងការដោះស្រាយរឿងបញ្ហាអន្តរប្រទេសនេះស្ថាប័នរបស់យើងស្ថាប័នរដ្ឋរបស់យើងនៅមានភាពទន់ខ្សោយយើងមានទន់ខ្សោយទាំងនីតិប្រតិបត្តិមានភាពទន់ខ្សោយទាំងនីតិបញ្ញត្តិនីតិប្រតិបត្តិគឺរំខានដោយបុគ្គលមានអំណាចយកច្បាប់ជាធំយកច្បាប់យកសម្ដីជាធំជាងច្បាប់ណាប្រព័ន្ធនីតិប្រតិបត្តិដែលរំខានដោយអំពើពុករលួយបពុនិយមគ្រប់ជាន់ឋានៈដែលនិយាយភាសាបច្ចេកទេសហៅថាពុករលួយជាប្រព័ន្ធបានធ្វើឲ្យប្រព័ន្ធច្បាប់ឬប្រព័ន្ធនីតិប្រតិបត្តិមានការពិបាកក្នុងការដោះស្រាយបញ្ហាហើយបើយើងពិនិត្យមើលប្រព័ន្ធនីតិបញ្ញត្តិយើងឃើញហើយថាច្បាប់តាំងពីឆ្នាំ94មកអត់ទាន់ដែលធ្វើវិសោធនកម្មទេហាក់ដូចជាមិនចាប់អារម្មណ៍នៅក្នុងការធ្វើវិសោធនកម្មដើម្បីដោះស្រាយបញ្ហាអន្តរប្រទេសជារួមសរុបមកវិញបញ្ហាអន្តរប្រទេសនេះបើយើងមើលឲ្យជ្រៅនៅក្នុងប្រព័ន្ធពុករលួយតាក់ទងទៅនឹងរឿងអន្តរប្រទេសនេះខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងនេះបើយើងពិនិត្យមើលទៅលើរឿងការលក់សញ្ជាតិការទិញសញ្ជាតិហ្នឹងណាអានេះជារឿងធំដែរយើងឃើញតែកំពុងតែផុសផុលហើយពិសេសការលក់សញ្ជាតិទៅឲ្យជនជាតិចិនដែលមករស់នៅកម្ពុជាហើយប្រើប្រាស់ passport ខ្មែរនៅក្នុងការធ្វើដំណើរនៅក្នុងការប្រព្រឹត្តបទល្មើសផ្សេងផ្សេងហើយក៏ចង់ជំរាបជូនដែរថាជាលោកសារាបានដឹងហើយ passport ខ្មែរយើងនឹងមាន3ប្រភេទធំធំ passport ទី1គឺ passport ផ្លូវការដែលចេញដោយក្រសួងការបរទេសសម្រាប់អ្នកការទូតប៉ាសពតមួយទៀតគឺប៉ាសពតការងារសម្រាប់ពលរដ្ឋខ្មែរដែលទៅធ្វើការនៅប្រទេសថៃក្តីនៅធ្វើការនៅប្រទេសកូរ៉េអីគឺចេញដោយក្រសួងការងារហើយប៉ាសពតធម្មតាដែលចរាចរលក់នៅក្នុងស្រុកខ្មែររាល់ថ្ងៃដែលជនជាតិចិនអាចទិញសញ្ជាតិបានមានប៉ាសពតខ្មែរហ្នឹងគឺគ្រប់គ្រងដោយក្រសួងមហាផ្ទៃដូច្នេះយើងឃើញថាក្រសួងមហាផ្ទៃក៏ជាចំណែកនៃការទទួលខុសត្រូវដ៏ធំមួយដែរនៅក្នុងបញ្ហាក្នុងការដោះស្រាយបញ្ហាឬអន្តរប្រទេសដែលជាពិសេសហ្នឹងគឺរឿងអំពើពុករលួយនៅក្នុងកិច្ចការងាររឿងអន្តរប្រទេសនេះបាទបាទអរគុណច្រើនលោកបណ្ឌិតសេងសេរីប៉ុន្តែខ្ញុំចង់សួរថាតើការដែលរដ្ឋាភិបាលមិនអនុវត្តច្បាប់អន្តរប្រទេសរបស់ខ្លួនឲ្យបានដូចថាមានប្រសិទ្ធភាពឲ្យបានម៉ត់ចប់បែបនេះកម្ពុជាអាចត្រូវគេចាត់ទុកថាជាប្រទេសដែលគ្មានអធិបតេយ្យដែរទេបណ្ឌិតសេងសេរីអធិបតេយ្យមានអធិបតេយ្យភាពមានន័យទូលាយប៉ុន្តែបើសិនជាយើងនិយាយអំពីរឿងអន្តរប្រទេសប្រទេសណាក៏មានអន្តរប្រទេសដែរអានេះយើងនិយាយឲ្យយុត្តិធម៌ហើយអ្វីដែលសំខាន់ហ្នឹងគឺថាតើបញ្ហានៅត្រង់ថាតើយើងគ្រប់គ្រងរឿងអន្តរប្រទេសនេះដោយរបៀបណាជាពិសេសអន្តរប្រទេសខុសច្បាប់ហើយរឿងអន្តរប្រទេសខុសច្បាប់វៀតណាមនេះវាខុសពីអន្តរប្រទេសដែលតាក់ទងទៅនឹងរឿងការងារព្រោះយើងមានអន្តរប្រទេសមូលហេតុដែលកើតមានអន្តរប្រទេសហ្នឹងវាមានតែពីរធំទេទី1គឺអន្តរប្រទេសដោយរឿងសេដ្ឋកិច្ចហើយមួយទៀតហ្នឹងគឺតាក់ទងនឹងរឿងនយោបាយហើយរឿងកម្ពុជានិងវៀតណាមនេះមិនមែនជារឿងអន្តរប្រទេសតាមរបៀបអន្តរប្រទេសខុសច្បាប់ដែលមករកការងារធ្វើអីទូទៅដូចខ្មែរយើងទៅធ្វើការនៅថៃទេវាមានបង្កប់នៅគេហៅថា
assignment ប្រកបនៅកិច្ចការងារនយោបាយនៅក្នុងនឹងដែលធ្វើឲ្យពលរដ្ឋខ្មែរហ្នឹងតែងតែបារម្ភអំពីអធិបតេយ្យភាពរបស់ខ្លួនដោយយើងមើលឃើញថាបញ្ហាខ្លះហ្នឹងធ្វើឲ្យយើងមើលឃើញថាវៀតណាមហ្នឹងហាក់ដូចជាមានឥទ្ធិពលនៅក្នុងការសម្រេចចិត្តធំៗនៅក្នុងកិច្ចការងាររាជការរបស់កម្ពុជាដូច្នេះហើយបើយើងមើលថាបន្តទៅវិញ ការប្រព្រឹត្តអំពើល្មើសរបស់ជនអន្តោប្រវេសន៍រួមទាំងជនវៀតណាមនេះអាចថារាប់ថាជាការប៉ះពាល់ទៅដល់អធិបតេយ្យរបស់កម្ពុជាក៏ប៉ុន្តែនៅមានលក្ខណៈមួយដែលខ្ញុំគិតថានៅអាចគ្រប់គ្រងបានបើសិនជាក្នុងករណីរដ្ឋាភិបាលមានចេតនានៅក្នុងការគ្រប់គ្រងឬអន្តោប្រវេសន៍នេះឲ្យបានត្រឹមត្រូវបាទអរគុណច្រើនមានការលើកឡើងថា នៅពេលដែលកម្ពុជាចាប់ផ្ដើមអនុវត្តវិធានការប្រសិនបើកម្ពុជាអនុវត្តវិធានការតឹងរឹងទៅលើជនជាតិវៀតណាមដែលមករស់នៅក្នុងប្រទេសកម្ពុជាខុសច្បាប់ហ្នឹងកម្ពុជាច្បាស់ជារងនឹងការរិះគន់ច្រើនណាស់ថាមានការរើសអើងជាតិសាសន៍អីជាដើមតើចំណុចនេះតើកម្ពុជាគួរធ្វើបែបណាដើម្បីដូចថាទប់ទល់ឬក៏រៀបរៀងនៅការវាយប្រហារអំពីថានៅពេលដែលការអនុវត្តច្បាប់របស់ខ្លួនទៅលើជនជាតិវៀតណាមឬក៏ជនជាតិចិនដែលមកសុំដែលមករស់នៅក្នុងប្រទេសកម្ពុជាខុសច្បាប់ហ្នឹងរងនឹងការវាយប្រហារថារើសអើងជាតិសាសន៍ហ្នឹងបាទលោកម៉ែនណាអរគុណច្រើនសំណួរល្អលោកសាដាខ្ញុំមិនយល់ដូច្នោះទេមិនយល់ថាការអនុវត្តច្បាប់អន្តរជាតិឲ្យមានប្រសិទ្ធភាព ចាត់វិធានការទៅលើនៃជំនតាវេខុសច្បាប់ជាការរើសអើងទេមិនមែនលេងចឹងទេប្រទេសណាក៏ដូចប្រទេសណាដែរទៅពួកជនជាតិមិចស៊ីកូទៅចូលខុសច្បាប់ទៅសហរដ្ឋអាមេរិកអញ្ញាធម៌ចាប់បានគឺបញ្ជូនទៅវិញដូចគ្នានៅប្រទេសណូវេខ្ញុំនៅវិញចឹងដែរតើមកលេងស្រុកណូវេលើសកាលកំណត់នៃលើសកាលកំណត់វីសាហើយគឺ អាញាធរពលីគេហ្នឹងគេមកនាំខ្លួនយើងមកដល់ផ្ទះនាំខ្លួនយើងបញ្ជូនទៅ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 
rong bị cá bắt mình được hai đấy mình được chôn nó ở khơi chôn mà ở khơi tàu quỳnh cái phía tàu bồi nhưng bồi tàu thừa ca luôn năng chẳng hạn vì chuyện này hai bạn chia ca là vật chấm bắp này thì miền sạ sầm khăn chấm nay em phải tì cầm chia với chấm bắp anh tàu về dương về con ba đây về miền khlom sa ai ăn vật bàn tại trừ ơi phụ mình trai nó công thôi ca phải và ca trên chỗ sọc mai đấy đôi chia thì họ chuyển chuyển Việt Nam đấy cứ chọn trên Pelna cả ban chỗ Pelna cả ban này hay xung bay ta phụ chuyển chuyển Việt Nam nó 300 men cả đang Nam men passport đấy đánh cô đánh cả bay một viên không thực đây mai cứ tha khuya thấy về mà ngày nó là nghỉ lắm đánh tàu tiệc vinh hay sai lắm đánh cả bay đánh cô mà chỗ khuya nó này tức đây khmer thái ban thái tiệt được chứ này à nhà thua khmer nó không biết là na đang tự su nòng về chuyện chuyện Việt Nam đang tranh chua sọc mai chẳng thể cứ vào hai miền tiền thì pí này phụ mình trai prong đán nhưng như lời thì họ mình trai prong đán nó có sân chia phụ hàng Việt Nam cái trong thế ấy mùi nhưng theo anh dễ vì cá trong đặt ai quan một lũ đô số hôm nay trong các cái hao phụ mình trai coi phụ trai quản lý có gì thật tử hay sai lá cái đặt ai quan chưa số hôm nay giang xuống ắt men khơi coi men quản lý na trái thế thứ nhất anh nó bị bẹp quan nó ngập bơ bơ lùi hay ắt men khoai khoai rừng cả anh watch bạc thế phụ mình trai anh này hay men rót thay bao na rất thay ba rụp nào đôi chìa cho non lô khôn sai rưu có lô khôn mà nát bạch bọn nâng mình khơi ảnh ở vật rưu nâng ở tầm tay tôi lớp phụ mình trai khôn này thì phụ
ពួក ಮಂತ್ರಿ ខ្លួនឯង ធ្វើ មិន បាន ធ្វើ ទៅ ហើយ ម្យ៉ាង ទៀត វា ពាក់ ព័ន្ធ ការ សូក ប៉ាន់ ផង លោក សាដា ពួក ಮಂತ್ರಿ កយ ಮಂತ್ರಿ ពន្ធដារ ឯង នៅ តាម ច្រក ព្រំដែន ឯ ហ្នឹង សិត តា ពួក ដែល សូក លុយ សិត រាប់ មឺន ដុល្លារ ដើម្បី បាន កន្លែង កន្លែង ឈោះ ជើង ម្ល៉េះ ហើយ អា ការ អនុវត្ត ច្បាប់ ហ្នឹង ដូច ជា មិន សូវ រវល់ មិន សូវ ខ្វល់ ខ្វាយ ទេ អាហ្នឹង យើង និយាយ ពី ការ អនុវត្ត ច្បាប់ ឥឡូវ យើង និយាយ ពី នយោបាយ hạt ấy ban chỉ ăn ở quán cho bắp nó vừa ăn cá ở nơi mà sơ tập hiệp được nhưng mà chạy chôn thằng đá miếng thá vì máu pi cả ăn ở quán cá cái prom phim này vô bài nhưng lời thì họ đôi chia mũi Việt Nam sân thị xí nhá đá lộ khôn lộ hên sầm rấn cho chỉ mũi nước Việt Nam nó cho nắm chặt buồn ngay đọc bằng bay cũng phải chặt buồn không làm sao sân thị xí nhá nó kênh dễ ông pi áo còn to Việt Nam nó chôn một ăn ra cũng vậy khmer của họ men có vấn đề không nâng công viên thì ta sẽ ông pi sùng rú lên trong chiến Việt Nam mà luôn nó sọc khmer này đôi chia của quân con toa phe để dìa con trao con cua sa con toa ấy cứ cho nó bàn đòi mà cầm hận rồi máu năm bảy của muối miến ra cho này nằm mùi cào phê lộ hun sai nâng lên thời chiến đình du rầm đấy tranh ra cho muối nó thằng ngày mà phê của muối cũng phe nó cứ chụp bạc loa mềm đen mà cứ nai nằm ở phụ mình trai mua là thang cục chọn hạ tầng ở chui xong rồi cả rung nâu vào chân chiến Việt Nam ở Campuchia nó ở đôi chiếc bị chiếc bạc không ai chứ đó là cả ở rung riêng sốt đó là à ha hộp chốc ở riêng bì bà bây ni bà bà thua cứ bị chiếc bạc không ai tao chui chung trên à nhà thua mua là thang thảo chui chung trên cho chất tổ đạn cái nhé đôi thamay này phẩm ăn mà tất phiền tất muốn ấy đôi phụ tụt Việt Nam nó cái tao để dễ chỉ mối sở ma cung Việt Nam sở ma cung Việt Nam đó cái này dễ ẩm pi cá bùng rừng vì say ao rung rồi bao chôn chết Việt Nam nó lỡ tiệm mình đại tịch khang khang bồ sạc và nó khang bồ sạc cứ cái này dễ ẩm pi rừng nữa hay cái thảo ăn ở quát không khai bồ sạc nó khai của bùng chân ăn khai sim riệp ấy nó cứ cái thảo ăn ở quát nó làm bấy bùng rừng quân được hiệp ao rung ở riêng phía xa Việt Nam nâng riêng phía xa khmer thế nhé bạn đối chứ này cô này vô bà hay vào Việt Nam thì thứ chia chia bộ phận hạ đôi chia và chia chung Việt Nam nó lâu tiền và đại tức nó Campuchia lắm vì tôi chia thật là con ca cục cung nó bỏ ra thay bán Việt Nam mình mới ra thay bán mai như này cục cung thấy rất lâu xa đã bạn vì phụ tút phụ xe mà công Việt Nam nó cam chia nâng chiến nhạc mơ cá khó trớ chùm nú hỏi ra thay bao Việt Nam ế vì thế này ảnh ấy à chân hình nâng ấy dân thấu của cha nam mên tên à cách rôn riêng mùi nâng ấy ta dân ai ăn ở quá chạy bạp tao về nâng ở miền sự tự hiệp mày bà ế bà vì chỉ chùm nách cụ thân ạ xe mẹp cam chia khăn nà bà tay lục mai nạt bà tay lục mai nạt trong sông xuân thịt thà lúc đang sắp hỏi thà sập ngày này Việt Nam tại anh tại Pra Yudasa rất có áp vụt ở Bắc Luân không ca chọn bậc căn từ bộ rốt Campuchia thà miền ca rửa áng na ruột nơi bẩm lũng bạ na kê rửa áng kê thư tục thư tô na đòi xa tại bộ rốt khmai nâng cứ thà hai biệt dùn tới chuyên triệt Việt Nam thà chỉ dùn đối chứ này biệt dùn nơi tại chạc đáo nơi tại Việt Nam dốc mà Pra giảng miền bất sự tập hiếp không ca chọn bậc căn bộ rốt khmai sắp tại chỉ chun chết đại rồi ăn chết xa cái bán áo sập hơi bò rồi tê áo bộ bò rồi tê cho cả sét bò rồi tê cả sét khá nè cả sét khá đại miền bắc bôn chỉ chun chết Việt Nam nó cứ thay cho cả sét quan tro Việt Nam bên tầm hưng nè cả sét khá đại miền từ tu bán nữ cái hơi thay phải giáo bị Việt Nam nó cứ thay này dễ bay bà ha từ lời chun chết không ai thay chỉ chun chết xa đại rồi ăn từ lời Việt Nam thèm tiệt tại trong lãnh đi lúc dù khơi mẹp nào hay mấy cả bộ sài cầm đất nào đại thầy lúc mày nạn dương lúc xa đá trong lãnh đi dương bật tốt vì ca cho bộ can bộ Việt Nam mình bàn thì hai đây bàn chỉ bật tốt cho bật tốt không bàn cho bật tốt không bàn vì bố ra thầy bà dương thư cá ổn và không dỗ bài ca tu chỉ mùi nâng tùm nẹ tùm nông ăn rã chết có ổn hay phụ mình trai tu mà chẳng luôn đang mọc mà chua chương đâu
អាមេរិកក៏ដោយនៅអឺរ៉ុបក៏ដោយគ្មានរវល់ខ្វល់ខ្វាយពីរឿងប្រយោជន៍ជាតិប្រមាណទេប៉ុន្តែមន្ត្រីរដ្ឋាភិបាលចាត់ទុកថាការដែលហៅពាក្យយួនយួននេះគឺចាត់ទុកទៅលើក្រមមន្ត្រីជាពិសេសក្រមគណៈបពប្រឆាំងដែលចាត់ទុកថាជាក្រមជ្រុលនិយមក្នុងការសិតតែជាក្រមឧទាមក្រៅច្បាប់ដែលហៅជនជាតិវៀតណាមឬអើងជនជាតិវៀតណាមអីនៅក្នុងប្រទេសទៅវិញមិនមែនថាគាត់ទៅពីយល់ បរទេសថាអូវៀតណាមនឹងមកពីអីយួននឹងមកពីអីក្នុងការតស៊ូមតិអញ្ចឹងទេបែរជាចោតប្រកាន់ទៅលើក្រមដែលមាននានាការស្រឡាញ់ប្រជាធិបតេយ្យឬក៏ស្រឡាញ់ខាងនានាការជំទាស់ឬក៏ប្រឆាំងនឹងថាជាក្រមជ្រុលនិយមជាក្រមឧទាមដែលមិនត្រូវខ្វល់ខ្វាយពីរឿងនោះទេតែថា ក្រុមនោះសិតតែជាក្រុមជ្រុលនិយមបញ្ញវន្តកដាលខ្លះនៅក្នុងប្រទេសកម្ពុជានឹងក៏ចាត់ទុកអ្នកដែលហៅពាក្យយួននឹងសិតតែជាក្រុមជ្រុលនិយមដូចគ្នាដែរប្រហែលសាដៀងគ្នាទៅនឹងរដ្ឋាភិបាលប្រទេសកម្ពុជាដែរចំណុចនេះលោកយល់ឃើញបែបណាលោកម៉ាណាត់តាមពិតទៅហើយលោកសាដារឿងនេះឥឡូវខ្ញុំសូមបន្តបន្តិចរឿងពួកទូតធ្វើការនៅក្រៅនេះពួកទូតខ្មែរគ្មានចេះ សាឡាញ់ជាតិបកស្រាយអំពីរឿងផលប៉ះពាល់ផ្សេងៗដែលពាក់ព័ន្ធការចោទប្រកាន់ពីវៀតណាមអីប្រមាណទេដូចជាប្រមាណឆ្នាំមុននោះមានអ្នកកសែតដែលមានដើមកំណើតវៀតណាមហ្នឹងប្រសេះដោយលោកសុនលោកសាដាលើកឡើងមិញអញ្ចឹងថាប្រទេសកម្ពុជានឹងចោទប្រកាន់រើសអើងជនជាតិវៀតណាមនៅកម្ពុជាអញ្ចេះមួយអញ្ចេះពីរអញ្ចឹងហើយថាពួកអ្នកប្រឆាំងហ្នឹងមានគំនិតជ្រុលនិយមអីចឹង តាមពិតអានេះការលើកឡើងនេះវាដូចលោកសាដាលើកបាញ់វាផ្សំពីពួករដ្ឋាភិបាលដែរពួករដ្ឋាភិបាលហ្នឹងគឺចោទវិជាជនខ្លួនឯងជាមនុស្សទុរយុសចោទអ្នកប្រឆាំងជាមនុស្សទុរយុសជាពួកឧទាមកម្មអីចឹងទៅការចោទហ្នឹងវាជារឿងខុសឆ្គងខុសឆ្គងណាស់ធ្វើឲ្យបែកបាក់ជាតិអាហ្នឹងនិយាយពីជាតិតែបើយើងនិយាយពីពួកមន្ត្រីខ្មែរដែលធ្វើការនៅទូតខ្ញុំនិយាយពីបន្តិចទៅ ពួកមន្ត្រីខ្មែរខ្លះហ្នឹងធ្វើការទូតហ្នឹងគឺមករុស្ស៊ីទិញស្រាលក់ស្រានៅស្រាណាលក់ស្រាណាអាមេរិកក៏ដឹងដល់អឺរ៉ុបនេះបងប្អូនខ្លះក៏ដឹងដែរទិញស្រាលក់ស្រាអាងទៅខ្លួនឯងជាមន្ត្រីទូតមិនសូវមិនបាច់ចាំបង់ពុនបង់ភាសីបង់អាករអីច្រើនទិញធូរថ្លៃហើយយកមកលក់ឲ្យខ្មែរគ្នាឯងនៅក្នុងសហគមន៍ខ្មែរហ្នឹងអញ្ចឹងទៅអ្នកណាចង់បានទិញទៅទិញស្រាទិញនេះទិញនោះអញ្ចឹងទៅ អានោះមួយទៅហើយមួយទៀតអ្នកណាចង់ធ្វើប៉ាសពតធ្វើអីវិជាប៉ាសពតឬក៏ធ្វើវីសាអីទៅហ្នឹងក៏ណាគេមានលុយដាក់ហោប៉ៅអង្គរអញ្ចឹងទៅយើងមើលទៅហាក់ដូចជាមករុស្ស៊ីមិនមកធ្វើមន្ត្រីតំណាងឲ្យប្រទេសប្រមាណទេបាទមួយទៅចាំតែបដិសេធឧទាហរណ៍ដូចជាពួកមន្ត្រីទូតខ្មែរនៅ UN សណែវនេះចាំតែបដិសេធពួកអ្នកប្រឆាំងទៅចូលរួមប្រជុំ ឬក៏តំណាងអង្គការសហគមន៍ជាតិទៅចូលរួមប្រជុំចាំតែធ្វើរបាយការណ៍បដិសេធអត់ខ្វល់ថាតើបដិសេធហ្នឹងវាមានផលប៉ះពាល់អីខ្លះដល់ប្រទេសកម្ពុជាទេអត់ប្រមាណទេអានេះមួយទៅហើយយើងត្រឡប់មកវិញពីរឿងសារព័ត៌មាននេះដែលពាក់ព័ន្ធនឹងជនជាតិវៀតណាមចោលខ្មែរហើយខ្មែរយើងអត់ព្រមឆ្លើយតាមពិតទៅយើងអត់រើសអើងពូជសាស សិង្ហជាតិណាមួយទេយើងអរអាងទេតែយើងសុំឲ្យមានការអនុវត្តច្បាប់នឹងឲ្យបានរឹងមាំជាពិសេសគឺច្បាប់បន្តវិញឃើញទេអនុវត្តអានេះឲ្យបានរឹងមាំបានអាចចាត់វិធានការទៅលើពួកចូលមកខុសច្បាប់បានបាទហើយឥឡូវនេះមិនមែនតែនៅស្រុកខ្មែរយើងត្រូវអនុវត្តឲ្យតឹងតែងទេមិនមែនតែប៉ុណ្្នឹងទេយើងមើលតែស្រុកអឺរ៉ុបនេះដូចជាប្រទេសស៊ុយអែត កណៈបកឆ្វេងនិយមដែលប្រកាន់ដែលមិនចង់បានពួកជនភៀសខ្លួនមកនៅហ្នឹងឥឡូវពួកហ្នឹងឡើងក៏អីក្នុងនោះវិញអញ្ចឹងដែរពួកដែលប្រឆាំងជំទាស់ទៅនឹងការទទួលជនភៀសខ្លួនហ្នឹងមករស់នៅហ្នឹងពួកហ្នឹងទៅមានក្អីឡើងវិញឃើញទេដូច្នេះជាតិសាសន៍គេគេគ្រប់គ្រងពួកសាសន៍គេអត់ចង់បានជនតាវេទោះបីអ្នកហ្នឹងមកស្រុកខ្លះក៏ដោយតាមរយៈអង្គការសហគមន៍ជាតិក៏ដោយក៏គេអត់សូវចង់បានប្រមាណដែរអាហ្នឹងសម្រាប់ពលរដ
anh vật chấp bám tàu về nấy chấm phục chôn tàu về khóc chấp bám nhưng vậy tại phục khóc chấp bám về nè na cái đó ai tại chôn mà khóc chấp bám trâu tai chặt thì thiên cá tam lộ chấp bám anh nói mùi hay chấm nốt mùi tiền
ឧទាហរណ៍ដូចជនជាតិវៀតណាមដែលមកតំបន់ដីតំបន់ពុនមករស់នៅលើទឹកអ្នកខ្លះ10ឆ្នាំ20ឆ្នាំពួកគាត់ធ្លាប់សម្ភាសជាមួយសារព័ត៌មានហ្នឹងអាហ្នឹងវាមានករណីដោះស្រាយមួយផ្សេងទៀតយើងពិនិត្យមើលលក្ខខណ្ឌអ្នកហ្នឹងមករស់នៅតាមយ៉ាងម៉េចអ្នកហ្នឹងបានសញ្ជាតិមានអត្តសញ្ញាណបានឬក៏មិនមានទេហើយរដ្ឋាភិបាលត្រូវបញ្ជូនអ្នកហ្នឹងត្រឡប់ទៅស្រុកវិញយ៉ាងម៉េចអាហ្នឹងយើងត្រូវមានជំរុំជនភៀសខ្លួនលោកសាស្ត្រាបាទបាទត្រូវមានជំរុំជនភៀសខ្លួនយើងដាក់ពួកគាត់នៅក្នុងជំរុំជនភៀសខ្លួនទៅហើយប្រាប់រដ្ឋាភិបាលវៀតណាមឲ្យមកទទួលយកប្រជាពលរដ្ឋខ្លួនដែលខុសច្បាប់នៅកម្ពុជាទៅវិញមួយអំពាវនាវឲ្យអង្គការសហជីវជាតិមាន UNHCR មាន UNDP មាន World Food Program អីហ្នឹងឲ្យមកជួយតែជួយអន្តរាគមន៍ដើម្បីឲ្យពួកគាត់ហ្នឹងមានសិទ្ធិសំរងជាជនភៀសខ្លួនដោយដែលពួកយើងជាជនភៀសខ្លួនមកនៅប្រទេសគេដែលមិនទាន់ដូចថាជនភៀសខ្លួនមិនទាន់នៅរដ្ឋបាលសញ្ជាតិហ្នឹងឲ្យបំពេញទៅបំពេញលក្ខខណ្ឌហ្នឹងឲ្យបានត្រឹមត្រូវទៅហើយអ្នកណាចង់សុំចូលសញ្ជាតិឬក៏សុំរស់នៅសុំសិទ្ធិរស់នៅស្រុកហ្នឹងត្រូវបំពេញលក្ខខណ្ឌអីខ្លះចឹងទៅតាមគោលការណ៍តាមនីតិវិធីច្បាប់ទៅយន្តការហ្នឹងវាគួរណាស់តែរដ្ឋាភិបាលកម្ពុជាធ្វើក៏ប៉ុន្តែមិនមែនឲ្យពួកមន្ត្រីមូលដ្ឋានធ្វើទេគឺរដ្ឋាភិបាលឧទាហរណ៍ដូចហ៊ុនម៉ាណែតបច្ចុប្បន្នអញ្ចឹងតើហ៊ុនម៉ាណែតសរសុខាអីអស់ហ្នឹងមានសមត្ថភាពគិតគូរឬនឹងដែរទេឬគ្រាន់តែនិយាយបឡាឲ្យធ្វើចោលធ្វើមិនដឹងធ្វើលើទៅបើធ្វើបើមកគិតបែបអញ្ចឹងគឺថាយើងវាអន្តរាយយើងវាអត់ឲ្យកម្ពុជាហ្នឹងណាឲ្យបរតខ្មែរហ្នឹងមានទំនុកទុកចិត្តទៅលើរដ្ឋាភិបាលហ្នឹងអញ្ចឹងណាហើយដល់ប្រជាបរតខ្មែរมันមានទំនុកទុកចិត្តប្រជាបរតរិះគន់ហើយដល់រិះគន់ទៅដល់បណ្ឌិតសេងសេរីលើកឡើងបាញ់មិញតែរិះគន់ទៅចាប់គេដាក់គុកហើយវិធានការចាប់ប្រជាបរតដាក់គុកហ្នឹងវាជាដំណោះស្រាយសម្រាប់ជនជាតិខ្លួនឯងទេគ្រាន់តែរិះគន់រឿងតាវេះចូលមកខុសច្បាប់សោះហើយចាប់ប្រជាបរតឯងដាក់គុកអាហ្នឹងថាដូចជាកម្ពុជាយើងហ្នឹងទៅគំរូប្រទេសមួយទៀតឲ្យបញ្ជូនជនតាវេះមករស់នៅថែមអញ្ចឹងបាទបាទអរគុណច្រើនលោកម៉ែនណាត់បណ្ឌិតសេងសេរីមានមតិខ្លះលើកឡើងថាសប្តាហ៍ថ្ងៃនេះមន្ត្រីរដ្ឋាភិបាលខ្មែរចាប់តាំងពីថ្នាក់កំពូលរហូតដល់ថ្នាក់ក្រោមជាតិបានប្រើច្បាប់របស់ប្រទេសធ្វើជាលក្ខខណ្ឌសម្រាប់រកផលប្រយោជន៍ឲ្យគ្រួសារនិងបពួករបស់គេតែប៉ុណ្ណោះដូចជាការទិញសញ្ជាតិការទិញអត្តសញ្ញាណប័ណ្ណការទិញសិភៅស្នាក់នៅការទិញសិភៅបញ្ជីគ្រួសារឯជាដើមតើការធ្វើទង្វើបែបនេះអាចចាត់ទុកជាការលក់ជាតិរបស់ខ្លួនដែរទេបាទលោកបណ្ឌិតសេងសេរីបាទអានឹងប្រកាសបើសិនជាយើងមានភស្តុតាងច្បាស់លាស់យើងមានយើងរកឃើញថាមន្ត្រីនឹងកំពុងតែធ្វើបែបហ្នឹងតែហ្នឹងវាជាវានៅក្នុងច្បាប់វាប្រកាសដែរបាទប៉ុន្តែអ្វីដែលយើងឃើញថាជាកត្តាប្រឈមដ៏ធំមួយដែលកម្ពុជាមិនអាចអនុវត្តច្បាប់បន្តពវេសតាមមិនអាចធ្វើកិច្ចការងារមិនបានហ្នឹងគឺការចាក់ស្រេះនៃអង្គភាពពករលួយដែលជាលក្ខណៈដែលមានលក្ខណៈជាប្រព័ន្ធតាំងពីក្រោមដល់លើអានេះហើយដែលជាវិញ្ញាសាធំណាស់សម្រាប់មិនមែនតែរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតទេរដ្ឋាភិបាលណាក៏ដោយទោះបីតែរដ្ឋាភិបាលដែលកើតចេញពីរដ្ឋាភិបាលដែលកើតចេញពីគណៈបព្វឆាងទៅថ្ងៃអនាគតក៏ដោយរបៀបវិរៈនយោបាយធំធំមួយចំនួនហ្នឹងគឺអង្គភាពពកលួយក៏ជារបៀបវិរៈនយោបាយដ៏ធំមួយដើម្បីបោះសម្អាតនៅភាពរាំងស្ទះនៃម៉ាស៊ីននយោបាយកម្ពុជាហ្នឹងដែរទន្ទឹមនឹងអ្វីដែលឆ្លើយទៅនឹងអ្វីដែលលោកសាស្ត្រាបានសួរខ្ញុំក៏ចង់រួមចំណែកបន្តិចជាមួយនឹងសំណួរខាងដើមដែលសួរលោកម៉ែនណាតបាទខ្ញុំពិនិត្យឃើញចេះយើងបែងចែកឲ្យដាច់រវាងការអនុវត្តច្បាប់បន្តពវេសជាមួយនឹងនីតិវិធីនៅក្នុងការអនុវត្តច្បាប់កន្លងមកនេះខ្ញុំមើលឃើញថាអ្វីដែលជាចំណុចខ្សោយរបស់កម្ពុជាគឺកម្ពុជាបានខកខានដែលធ្វើឲ្យវៀតណាមនឹងចាប់យកចំណុចខ្សោយរបស់ខ្លួនហើយធ្វើឲ្យកម្ពុជាបានក្លាយទៅជាជនជាតិមួយដែលរងគ្រោះសោះបែរទៅជាត្រូវបានពិភពលោកមើលឃើញថាជាជនជាតិមួយដែលរើសអើងជនជាតិដទៃបាទអានេះហើយដែលឆ្លុះបញ្ចាំងអំពីសមត្ថភាពរបស់រដ្ឋាភិបាលនៅក្នុងការ
ហើយបង្ហាញខ្លួននៅលើឆាកអន្តរជាតិយើងទទួលស្គាល់ហើយថាប្រទេសកម្ពុជាត្រូវរំខានដោយអន្តរប្រវេសន៍ខុសច្បាប់ហើយជាអន្តរប្រវេសន៍ដែលមាននិន្នាដែលមានលក្ខណៈជាលក្ខណៈជានយោបាយទៅទៀតតែគ្រប់គ្នាមើលឃើញថាអន្តរប្រវេសន៍ខុសច្បាប់របស់វៀតណាមនេះនឹងអាចប៉ះពាល់ទៅដល់អធិបតេយ្យភាពបូរណភាពទឹកដីរបស់កម្ពុជាប៉ុន្តែឥឡូវនេះនៅក្នុងផ្នែករបស់អន្តរជាតិនៅក្នុងផ្នែករបស់ពិភពលោក គេបែរទៅជាមើលឃើញកម្ពុជាមិនមែនជាជនរងគ្រោះដោយសារអន្តរប្រវេសន៍ខុសច្បាប់ទេយើងខ្លាយទៅជាជនដែលជនជាតិដែលរើសអើងជនជាតិដទៃអានេះបើយើងពិនិត្យមើលឲ្យបានច្បាស់ថាតើមានមូលហេតុអីនៅរឿងក្រៅហ្នឹងអញ្ចឹងពិនិត្យឃើញចេះអាការអនុវត្តច្បាប់អន្តរប្រវេសន៍វាអត់មានខុសទេប្រទេសណាក៏គេអនុវត្តច្បាប់អន្តរប្រវេសន៍ក៏គេដែរក៏ប៉ុន្តែនីតិវិធីនៅក្នុងការអនុវត្តច្បាប់អន្តរប្រវេសន៍ហ្នឹងយើងឃើញហើយ ថាតើយើងអនុវត្តនីតិវិធីបែបណាបើសិនជានីតិវិធីរបស់យើងនឹងមិនបានគិតគូរអំពីរឿងមនុស្សធម៌បើនីតិវិធីរបស់យើងនឹងមិនបានគិតគូរអំពីការមាក់ងាយការរើសអើងជនជាតិដទៃអាហ្នឹងគឺយើងនឹងជន់ទាក់នៃនយោបាយអន្តរជាតិរបស់របស់វៀតណាមហើយយើងដឹងហើយថានៅកម្រិតអន្តរជាតិក្រៅតពីអ្នកកសែតដែលមានប្រព័ន្ធវៀតណាមគេមានក្រុមឡប់ប៊ី គេអាចដើរឡប់ប៊ីរដ្ឋាភិបាលធំៗគេអាចដើរឡប់ប៊ីទៅលើអង្គការធំៗហើយគេយកអាចចំណុចអាវិជ្ជមានរបស់យើងហ្នឹងទៅបង្ហាញទៅតាមបណ្ដាសកលវិទ្យាល័យឯមួយចំនួនគេបង្ហាញទៅថាណាខ្មែរធ្វើបាបជនជាតិវៀតណាមដែលកំពុងតែស្នាក់នៅប្រទេសកម្ពុជារហូតដល់មានការដុតបំផ្លាញផ្ទះរហូតដល់បណ្ដេញរៀបសម្លាប់អីជាដើមយើងឃើញហើយ ដូច្នេះហើយការអនុវត្តច្បាប់បន្តប្រវេសន៍នេះវាជារឿងសំខាន់ណាស់ព្រោះនិយាយអំពីរឿងការរើសអើងពូជសាសន៍វាជាបញ្ហារបស់ពិភពលោកតែពិភពលោកស្អប់ខ្ពើមដូច្នេះយើងនៅក្នុងការអនុវត្តច្បាប់បន្តប្រវេសន៍រដ្ឋាភិបាលណាក៏ដោយរួមទាំងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតផងត្រូវពិចារណាជាពិសេសប្រយ័ត្នប្រយែងឲ្យមែនទែននៅក្នុងការអនុវត្តច្បាប់បន្តប្រវេសន៍បើយើងមិនមាននីតិវិធីច្បាស់លាស់ទេណា យើងមិនមែនយើងលែងយើងនឹងคลายពីជនរងគ្រោះនឹងคลายទៅជាជនល្មើសដែលមានចរិតលក្ខណៈជាអ្នករើសអើងពូជសាសន៍បាទដូច្នេះបើសិនជាក្នុងករណីពិភពលោកមើលឃើញកម្ពុជាថាជាជនជាតិមួយជាប្រទេសមួយដែលរើសអើងពូជសាសន៍នយោបាយការទូតអន្តរជាតិរបស់យើងពិបាកណាស់ពួកគេនឹងមិននិយាយជាមួយនឹងជនជាតិណាមួយដែលរើសអើងជនជាតិណាទេ ឆ្នៃវាជារឿងសំខាន់ណាស់ដែលយើងត្រូវតែលៀងសម្អាតផ្លូវចិត្តលៀងសម្អាតទស្សនៈរបស់ពិភពលោកឲ្យបានតាមរយៈការធ្វើកិច្ចការងារនៅក្នុងការដោះស្រាយបញ្ហាតៅវេសនេះឲ្យសមស្របកុំឲ្យដើរលើសព្រំដែនមនុស្សធម៌បាទប៉ុន្តែបណ្ឌិតសេងសេរីក្រុមពួកប្រចាំអាលោក ភាគច្រើននៅពេលដែលឮសូខ្មែរនិយាយថាពាក្យយួនយួនហ្នឹងគឺគេអត់ពេញចិត្តទេគេថាខ្មែរយើងហ្នឹងរើសអើងជាតិសាសន៍ហើយម្យ៉ាងទៀតភាសានេះក៏ត្រូវបានកាសែត BBC ធ្លាប់សាកសួរលោកសំរងស៊ីអំពីការប្រើភាសាយួននេះដែរតើលោកយល់យ៉ាងម៉េចជុំវិញការចាត់ទុកដូចថាការឃ្លាំមើលឬក៏ការសង្កេតឃើញរបស់បរទេសទៅលើបញ្ហានេះបាទ ខ្ញុំសង្កេតវាមានវាខ្ញុំបើខ្ញុំមើលទៅមិនមែនជាបញ្ហាធំទេនៅក្នុងការហៅក្នុងការហៅពួកពាក្យយួននេះមិនមែនជាពាក្យដែលខ្មែរបង្កើតទេព្រោះតែជាពាក្យមួយដែលត្រូវបានប្រើប្រាស់ពីសម័យបុរាណដែលយើងបើខ្ញុំមិនមែនជាអ្នកប្រវត្តិសាស្ត្រឬក៏ខាងជំនាញខាងវៀតណាមទេបើគាត់យើងដឹងថាការវិវត្តនៃពាក្យយួននេះអាចមកពីពាក្យវៀតឬក៏អីជាដើមចឹង ហើយក្រោយមកទៅក៏ប្រើជាប្រទេសវៀតណាមឬក៏ជនជាតិវៀតណាមអីជាដើមក៏ប៉ុន្តែអ្វីដែលសំខាន់មួយទៀតដែលយើងត្រូវតែពិចារណាដែរណាព្រោះនេះយើងអាចឃើញថានៅក្នុងកម្រិតនយោបាយនៅពេលដែលកម្ពុជារត់មាត់នៅក្នុងការហៅជនជាតិវៀតណាមថាជាជនជាតិយួនហើយគេចំណេញពីអភិបរត់មាត់របស់យើងហ្នឹងគឺឃើញហើយកន្លងមកគ្មានខ្មែរណាហៅវៀតណាមថាវៀតណាមទេគឺ នៅក្នុងចេតនារើសអើងក៏ដោយមិនរើសអើងក៏ដោយគឺយើងហៅរត់មាត់តែអញ្ចឹងជនជាតិយួននៅក្បែរផ្ទះយើងយួននៅទីនេះយួននៅទីនោះអញ្ចឹងប៉ុន្តែនៅក្នុងចិត្តពលរដ្ឋខ្មែរក៏ឡងមក
ែមុនដែលយើងនិយាយគ្នាអំពីការប្រើប្រាស់វៀតណាមពាក្យយួននឹងជារឿងរើសអើងហ្នឹងក្នុងចិត្តខ្មែរមានដែររើសអើងអីបើសិនជាខ្មែររើសអើងពាក្យយួនហ្នឹងតាំងពីដើមមកហ្នឹងមិនអាចយួនមកបោះទីតាំងនៅកម្ពុជាហ្នឹងរាប់សែនអ្នកដូចនេះទេបើក្នុងកម្រិតនយោបាយយើងទទួលស្គាល់ហើយនៅពេលមានការផ្លាស់ប្ដូររបបនយោបាយយើងឃើញថាមានការកាប់សម្លាប់ជនជាតិវៀតណាមអីដូចសម័យលន់ណុលអញ្ចឹងជនជាតិវៀតណាមប្រមាណជា 30,000 នាក់ត្រូវបានចាប់ខ្លួនហើយសម្លាប់ដូច្នេះត្រឡប់មកវិញខ្ញុំថាវាអាស្រ័យទៅលើថាតើអាការអនុវត្តនីតិវិធីនៅក្នុងការអនុវត្តច្បាប់អន្តរប្រទេសនេះសំខាន់ជាងការគ្រាន់តែយើងយកអាការប្រើប្រាស់ពាក្យសម័យធម្មតាយកមកជាប្រធានបទបាទបាទប៉ុន្តែលោកគិតថាបើសិនជាជាតិសាសន៍មួយគេហាមមិនឲ្យយើងប្រើពាក្យនេះតើយើងគួរតែឈប់និយាយពាក្យហ្នឹងទៅតាមការចង់បានរបស់គេអញ្ចឹងដែរទេក៏យ៉ាងម៉េចដើម្បីចំណេញការទូតបាទនៅក្នុងភាសាជាផ្លូវការយើងប្រើពាក្យវៀតណាមតាបាទប៉ុន្តែគេថានៅក្នុងយើងមិនអាចទៅហាមពលរដ្ឋខ្មែរមិនឲ្យប្រើពាក្យយួនទេព្រោះហ្នឹងវាជាភាសាសាមញ្ញប្រើប្រចាំថ្ងៃទៅហើយបាទបាទអរគុណច្រើនបណ្ឌិតសេងសេរីលោកម៉ែណាតចង់សួរលោកថាកាលពីម្សិលមិញនេះលោកហ៊ុនសែនបានទម្លាយរឿងបោកប្រាស់លោកលីសាមេតថាបានបោកលុយអ្នកដតីរាប់លានដុល្លារក្នុងនោះក៏មានការប្រព្រឹត្តនៃការសូកប៉ាន់យកតំណែងអភិបាលក្រុងរាជសាត់ដែរជុំវិញបញ្ហានេះលោកហ៊ុនសែនបានចេញបញ្ជាក្រសួងយុទ្ធភ័ពចាត់វិធានការទៅលើលោកលីសាមេតតើលោកគិតថាការចាត់វិធានការរបស់លោកហ៊ុនសែនបែបនេះជាវិធានការមួយក្នុងការធានានៃការលុបបំបាត់អំពើបោកប្រាស់នៅកម្ពុជាទៅថ្ងៃមុខបានដែរទេស្របពេលដែលអុកញ៉ាមួយចំនួនដូចជាសង់ផ្ទះខ្យល់អុកញ៉ាខ្លះបោករកស៊ីបោកប្រាស់ដោយក្រុមហ៊ុន CIC នឹងចាប់បានតកុយវាតមួយទេនៅអុកញ៉ាមួយចំនួនផ្សេងទៀតដែលសំគំនិតនៅក្នុងប្រព័ន្ធ CIC នឹងមិនត្រូវបានចាប់ខ្លួនបាទហើយជំនួញបញ្ហានេះលោកយល់ឃើញបែបណាលោកម៉ែណាអរគុណច្រើនលោកសាដាករណីលោកហ៊ុនសែនទម្លាយរឿងលោកស្អីលីសាមេតលោកលីសាមេតហ្នឹងគាត់ជាជនបោកប្រាស់ហ្នឹងយូរឆ្នាំយូរខែហើយបាទគាត់ទុះទាយតាមអនឡាញទុះទាយតាមទូរស័ព្ទដើរអួតក្អេងក្អាងគ្រប់ទីកន្លែងប៉ុន្តែកាលជំនាន់ហ្នឹងមានប្រយោជន៍ដោយសារលោកលីសាមេតហ្នឹងអំពេលគាត់ទុះទាយហ្នឹងក៏គាត់ជួយជេរណាជួយជេរជំនួសលោកហ៊ុនសែនទៅលើពួកអ្នកប្រឆាំងបាទតែជំនាន់សង្គ្រោះជាតិឯហ្នឹងគឺគាត់ជេរសម្បើមណាស់ជេរឡើងលោកហ៊ុនសែនពេញចិត្តពេញខ្លាំងឲ្យលុយចាយទៀតបាទពេលមកដល់បច្ចុប្បន្ននេះយើងមើលទៅដូចជាអស់ខ្យល់លោកនេះសម័យដូចអស់ខ្យល់អស់តម្លៃប្រើប្រាស់ដូច្នេះលោកហ៊ុនសែនត្រូវតែបញ្ចប់លោកនេះសម័យតែម្ដងទៅហើយយើងមើលអញ្ចឹងលោកសាដាបាទហើយមួយទៀតនៅក្នុងព័ត៌មានដែលលោកសាដាផ្សាយពីខាងដើមរួមទាំងអ្វីដែលលោកហ៊ុនសែនសរសេរម្សិលមិញហ្នឹងបញ្ជាក់ថាលោកលីសាមេតហ្នឹងបោកប្រាស់ប៉ះលើមនុស្សចិត្តដាច់លោកហ៊ុនសែនបាទមនុស្សចិត្តដាច់លោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែនត្រាំប៉ុន្មានលោកហ៊ុនសែនគាត់ជួយខឹងដល់មនុស្សចិត្តដាច់របស់គាត់ទៅបាទអ្នកណាដែលចិត្តហ្នឹងបាទលោកម៉ែណាក្នុងហ្នឹងគាត់មានសរសេរឈ្មោះមុងឃីមដែរមិនចឹងលោកសាដាបាទបាទមនុស្សឈ្មោះមុងឃីមហ្នឹងឯងមនុស្សដែលមានតំណែងតំណងចិត្តដិតក្នុងជាមួយក្រុមគ្រូសាលោកហ៊ុនសែនដែរហើយខ្ញុំអត់ច្បាស់ជាមួយមនុស្សឈ្មោះសុកលេងនឹងមិនដឹងថាចិត្តដិតកម្រិតណាទេខ្ញុំមិនដឹងដែរក៏ប៉ុន្តែគាត់សរសេរនៅក្នុងអត្ថបទរបស់គាត់ដែរបាទតែគាត់ចង់បញ្ជាក់ថាលោកលីសាមេតនេះគាត់ដើរបោកប្រាស់នេះជាពិសេសគឺបោកប្រាស់ប្រពន្ធលោកធំមួយចំនួនដែរប្រពន្ធលោកធំហ្នឹងគាត់ជឿបាទគាត់ជឿការទុះទាយអីអញ្ចឹងលោកលីសាមេតគេចេះថាអញ្ចេះថាអញ្ចោះលើកទឹកចិត្តលើកអីខ្លះទៅក៏ជឿជឿទៅក៏ឲ្យលុយលោកលីសាមេតអញ្ចឹងតាមតែយើងយើងគិតមើលប៉ុន្តែជាការពិតត្រូវហើយមានប្រពន្ធអ្នកធំមួយចំនួនអញ្ចឹងអញ្ចឹងទៅអារឿងហ្នឹងក៏ប៉ះពាល់ដល់ចិត្តគំនិតលោកហ៊ុនសែនដែរមើលទៅប្រហែលជាមានអ្នករាយការណ៍ច្រើនហើយកន្លងទៅលោកហ៊ុនសែនថាប្រើលោកលីសាមេតបានចិត្តប្រើទៅបិទភ្នែកម្ខាងបើភ្នែកម្ខាងទៅតែឥឡូវនេះមើលទៅដូចខ្ញុំបញ្ជាក់ជូនមិញថាមើលទៅដូចអស់ខ្យល់អស់ខ្យល់អស់តម្លៃក្នុងការប្រើប្រាស់ហើយឲ្យសមត្ថកិច្ចចាត់ការតែម្ដងទៅ
rương ní nhung vô sọ cho mũi lục xong xí đại còn lực lang thà piel xì piel bà bà cả này lục ly giờ mấy đứa rương piel xì piel nhung vô sọ cho nói nè ai ở đây để trong ban bằng thay tiết trong ban nó cứ thao ở đây để lục hôn sai chặt ca từ lơ lục ly giờ mấy đứa khi thà trấn còn chặt ca trong mà nó cho bao mến bà để cho nấy dừng lương thực chất ao ra thay ba côn pro hoặc quát cứ lộ hôn mà này nấy thấu thấu chặt thiên cao lâu bắp từ lớp phụ chân cho bao từ tây tiền đôi khi lộ xả ra lương bánh mình nuôi mình đi nó không cầm hôn si ai si nó trả tiết để cho bao kê nấy hay mình nuôi mình đi đây nói chung với nhà tây tạ lên chân na nấy có chia lại cho bao đấy mà hay mà giang tiết mình nuôi đây chất đất cho môi năng lô ly mét đôi khi đuông đà rá đại chỉ chuẩn nuôi cá vào lô hôn sai nắng có chết đặt chỉ môi luôn đi sầm bên nắng đấy cua tay sơ một kết nó nuôi nắng đấy của mình nuôi nắng vẹn quan nắng cá cho bao con muối nấu hàng xoài riếng vì về xoài riếng mình chắc nó sợ đã bả để cho nên cua tay sơ một kết tay hay bả nè anh nắng cũng áo luôn luôn thấu chặt cá tao bóc bắp anh ấy chỉ cá chặt cá chun ốc cất thì chun vào bắt bắt ốc cất thun hố bọc prang lôi rập liên rập mơ rập sai rập liên hai chỉ ca chui chân ruộng cù bả tay chỉ mũi kia nâng có trâu đọt lên đài bả cứ đọt lên full rod rư có scam chân nẹn vô bay nâng scam chân thật cung tại ruộng cù đại ca nè tị tiến ạ tị tiên rương si alvi tị tiên rương phải than tị tiên rương cô vô bay đằng nằm bao lâu con sai nâng nè anh nâng cua để trao bán đặt lên ai rút luôn phố quật về trên một tệ so tam không ra đặt thầm rồi bà nè anh nâng miên cầm hoa ai coi ta sợ bà ai thay thay nấy đôi chi nè ta sẽ mít ra ai nâng cái nhà luôn tươn ấy giờ đam đi cua trao bán đặt lên ai miên cái tiền chỉ bán toàn bà mình chơi hai tay bán chỉ chém vì phố mà sal mình ngày nâng ai nâng nấu thì trong sườn nào và tay suy nấy miễn cách bị chút ông ca sạp chi chiết ui khang đầm nang vì sai ông ca sạp chi chiết luôn vì tịch môn tập bò này nó có tàu rê ca hay rê ca cứ rê ca ông pi rưng hết pi ca chấp mà nút xoong đài ông pi ca thơ túc bọc mà lên nó ca chấp mà nút không bất cả si lv cái lo tơ nó cứ thao rê ca tổng bà hay hay là cái này nó hay để phụ ở phụ mình trai tu mình trai nhạc mục này ca on đại chiến nên cái thu cái mưa mưa ra thay báo lục khôn sai lục khôn mà này bây giờ vẫn thay chia ra thay báo phải cả hay tình chứng nghĩa vì phan bị sao lục sa đa mà là hay nhạc đấy ruộng cù đòi xa ca phải tranh mà tệ sau chụp bắp nên thầu té đọt lên ở miền tây tiệp làng mình ai chậm nay nẹp và bớt bớt ở cất cho bao xin xin nia nia nấy trâu té của mô đạ tứ ở quân tình kia ở phù mẹ ở nắng ban của bớt ẩm bớ đá lúc mai nạt cũng biết bắt một cái cam chìa và lúc mai nạt ở ông bánh mình ấy dự bàn tờ tùa nâu Pratakam mùi bì đôi thà mật trầy nâng đài chùm nít nâng lục cầm giật khá bàn prap mô Cambodia đề lì thà cả này lục lì xa mết đài dương sai ông bánh mình thà chiến nẹ bình chô mình chô lâu lục cầm giật khá tờ lọc bì bò rợt tê đâm bây lục hôn sàn chạp luôn nâng cứ mần mên chia cả bật nụ tê và nẹ mật thay ra thà phí bá này dễ nâng cứ mình bên chứ cả bật nụ tê cả bật cứ lục cầm giật khá bán xâm rách chất thua đầm náu bí bỏ rợt tê mộc bà tê Campuchia nâng đau ý khuôn ảnh mình miên nẹ nà bà chôl lục ấy nụ tê cứ thả lục trời tài thua mình dấu bái khăn ông sọc lục trời tài thua đầm náu đau ý khuôn ảnh lục nguyên phiếp khá hắn khăn ông ca bà chôl mộc tân nâng lục hôn sàn đau ý khuôn ảnh đôi chứ này ca luôn là bỏ lục hôn sàn mình bên chia sẻ nà để vô đầm bây ai lục lý giả mê tờ bà chôl ấy nà nụ tê bà dô nít chia bà tạc cầm bì phiếc kì lục cầm giật khá mùi tiết khi nhóm trong xua lục bà thaym nâng là lục mài nát bẹp bọn tân nâng cả này lục lý giả mê này đài ca chạp luôn lục lý giả mê
Bọn ta mà nút chỉ tràn tiết đại rốc xí bọc bạc nữa không phải tới Campuchia tràn á, đại lục khôn sáng mình toàn thuốc cả chạp luôn. Chỉ phải xét đôi chìa lục lên là vật tra nước ốc nhà mà chấm luôn tiết nước không cầm hôn CIC nâng bà sân chìa lục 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 khôn sáng lục khôn mặt này thuốc cả chạp luôn. Rất có ăn là vót về thiên ca chấp bắp từ lỡ lục lên là bà tra cái đây nẹt đỏ tây xây tiết đại rộng xì chọc bẹp quán ở bước bọc bạc cái đấy ta rất tha vì ba rồi bỏ lục hôn sáng lục hôn mà nãy nâng miên ca xa tô cầm rất nạ đại tất bị chưa bà rọt bà lục mẹ nạn lục hôn sáng còn nói chung bẹp mùi cứ chung bẹp nâng ông bơ ông cực đại bạn còn ai bộ nẹ ọ nắng tàu rô xí liêng lôi ấy quạt chẳng lục xa đá bạn lo hơi còn mình nghe thì còn mình nghe tụt này tôi chặt ở nâng tam để cả trong bàn bọc chìa vào thì bà con chọn chặt chặt vô hơi đôi cả này lên là bà tra đi là nó có đơn tha ở tây tạ chia phụ là có khmai rô si thơ cao kê nô rê nâng hay tổ lọc mô thuộc khmai với khai chia ốc nhà nông dạ phê mùi bà bình này nhưng là nó ai chưa bán nế hay quát bà coi một tiết nè kiểm soát được cam đề lý năng sai tràn những cái vì riêng ông nhà lên là vật ra này rồi hô tập đó ông nhà lên là vật ra năng thấu bán bay chai ở riêng này thợ tiệt lúc đây cho thợ tiệt cho lên này mà đó phải cho bán năng cứ chọn cái mua cái tự do ông nhà lên vật ra chọn hãy về luôn hãy luôn khuôn mặt này để thọp ra lên là vật ra năng ở thứ cài luôn có luôn khuôn mặt chụp ra thì đại bị phu và luôn khuôn mặt này ra cứ chọn chọc khê tăng lô khôn mà này vì bố lô khôn mà này nâng chọc khê hai chỉ mùi nâng niêng mùi đài rô xì nô kháng xìm riêng của lê chăn ná nô cứ tha thua ôi khôn mà này nâng ngược một mình rùi tế hay cáp bất niêng nâng chui rô xì chui mô lôi ôi lô khôn mà này khô xa nào bó xa nào mên bạn vui tâu bàn lôi bó xa nào thấy à lôi ọt nâng tâu lê lốt tớ vui chắc bàn thầy ca chọc niềng nó còn là chặt làm bây bổng vinh tức chất bắt đầu kèm bọc bởi chìa bỏ rõt tại ở rừng kẹp sở đáy mà đang ta chung ai mà nông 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 cục mên tên rồi có nâu VIP dương ở đằng miền là nát đó vì phố rừng ở nó với các miền chìa mùi nâng ọc nhà kịch thiếng hay nâng ọc nhà xây kê côn dùn ọc nhà thông sở rác sắp tới rút nó không lấy VIP bên là chọc khung nặng buôn nó mến chọc khung mến tên tê cứ cái mến cả lấy đặt ai nè để chọc khúc đôi chìa quay vát đôi chìa nẹp xem xem tiết để bẹp con nó chọc bọc nó dưỡng sáng sàng trong này và hát chứ cái ai đặt nó lấy VIP nào mùi đào lên mà dạy chụp láng xì phập mà dạy đào mà dạy chẳng tử ấy cái thua hình chẳng hay anh chắc mà tha rộp bóp ní mình mến chìa rộp bóp đó ăn vọt cho bắp bình linh kì bà rộp bóp nâng ăn vọt bắp bình linh mà nút đôi chìa linh là vật ra có trớ tái chọc vào cánh đã tổ bàn mà nút đôi chìa lúc ly dông khát đã xa vào đầm rích tâm của cô trọc cho mặt mây mây nít cua nà tài rõ thầy ba cam chiếc sơ bằng kế nế đã tổ đài vì phố có tẹp quan nâng lôi quan liên cho báo quan liên bạn ốc em muốn tiết cả này hôm tố quanh tôi kia này bảo mấy cả anh quát cho bác mình kết thân này anh chia sạch nhiệt ví dụ rồi mình trai thế nhận na cái đó rồi tay miền ca sơn kết đoàn tiền tôi đôi kia này chứ này tăng lôi cho bác tay tôi bị cả anh quát cho bác phải cho bác nâng kê cổng phương tại anh quát hương tầng lai nát để tôi vì bác đầy miền chảy ở đây là cái chân dưới cái chân cái chân thôi co là nam mà nếu ở tiêu đây cái chân thôi co luôn ly sớm hết cái thôi co luôn ly sớm hết em đó bà hay một cái kia cái chân thôi co là nam mà nếu tiếp cứ cái năng thôi co là nó ngay chân nè na cái đó ao tới chụp bẹ chụp pin chụp mũi nâng cong cua xa hôn nông rừng tự chật nó nghe tìm hot cứ thấu lô khôn san vô đã trung tầng ngọt rồi cho nên phải chia vào đó này nè nè rosi tầng lai nè công sâu lô chặt ai cũng sao chụp bẹ chụp bên chụp môi cầm kru sa không bể bồ rong kru rong kru không thấy nè đẹp luôn này mà con lục lục mày nè lỡ mình được xem rồi
សំទុះផងដែលពេលវេលាយើងវារៀងយូរបន្តិចហើយខាងលោកនោះភ្លឺបាត់ហើយក៏ប៉ុន្តែសូមអរគុណចំពោះពេលវេលារបស់លោកដែល be patient ជាមួយនឹងកម្មវិធីរបស់យើងលោកបណ្ឌិតសេងសេរីពាក់ព័ន្ធទៅនឹងករណីអុកញ៉ាមួយចំនួនដែលរកស៊ីលក់ផ្ទះខ្ចលរកដីខ្ចលហ្នឹងគឺថានៅពេលដែលពួកគាត់ត្រូវការដោះស្រាយសំណងរួមទាំង CIC អីជាដើមនៅពេលដែលពួកគាត់ចង់ដោះស្រាយសំណងពួកគាត់នឹងបែរជាឲ្យរដ្ឋាភិបាលនឹងកាត់ដីព្រៃដូចលោកលេងនវត្រាហ្នឹងគាត់ជាពាក់លុយប្រជាជនច្រើនពេកអត់មានលុយសងហ្នឹងគាត់ថាគឺប្រភពពីផ្ទៃក្នុងរបស់គាត់ហ្នឹងឲ្យដឹងថាលោកលេងនវត្រាកំពុងឈ្មោះទៅរកការកាត់ដីព្រៃបាទនៅខេត្តកំពតតើឲ្យអតិថិជនណាដែលត្រូវការទាមទារសំណងនឹងគឺអត់មានលុយឲ្យវិញទេបាទហើយបើចង់បានហ្នឹងគឺបង់ឲ្យមួយខែ100មួយខែ100អ្នកខ្លះហ្នឹងបាន100ហ្នឹងបាត់3 4 5ខែមិនទាន់ទទួលបាន100ហ្នឹងទៀតផងដូច្នេះខ្ញុំឆ្ងល់ចែកថាលោកហ៊ុនសែនបើកឲ្យលោកលេងនវត្រារកស៊ីលក់ផ្ទះសម្បែងបានផ្ដល់នៅដីសម្បត្តិច្រើនណាឲ្យលោកលេងនវត្រាធ្វើការសង់លំនៅឋានឲ្យលក់ឲ្យប្រជាពលរដ្ឋអីចឹងទៅទាំងជុងចឹងទៅនៅពេលដែលផ្ទះទាំងអស់នោះអត់បានសង់ផ្ទះខ្លះហ្នឹងដីតទេចោលផ្ទះខ្លះហ្នឹងសល់មានតែតសមកដើមទេប៉ុន្តែនៅពេលដែលត្រូវការសងសំណងទៅដល់ប្រជាពលរដ្ឋហ្នឹងគឺទៅកាត់ដីព្រៃហើយខ្ញុំសួរថាតើច្បាប់ភូមិបាលបានចែងអំពីនៅពេលដែលអ្នករកស៊ីខាតនេះត្រូវតែយកដីព្រៃទៅកាត់សងអញ្ចឹងឬយ៉ាងម៉េចបាទហើយអ្នកឯងរដ្ឋធម្មនុញ្ញកម្ពុជាចែងយ៉ាងម៉េចច្បាប់ព្រមតន់នឹងគឺតើទុកនៅកន្លែងណាហើយអ្នកឯងរកស៊ីអត់បានត្រឹមត្រូវបោកប្រាស់គេបោកសក្តីទុកចិត្តគេអញ្ចឹងហេតុអីមិនយកមកអនុវត្តហេតុអីបានទៅជាកាត់ដីព្រៃកាត់ដីចំការកាត់ដីណាបោះរត់នឹងឲ្យទៅវិញតើការធ្វើដូច្នេះលោកចាត់ទុកថាជាអំពើយ៉ាងម៉េចដែរទៅលោកបណ្ឌិតសេងសេរីអរគុណខ្ញុំគិតថាសូមលោកសាដាឆ្ងល់ខ្ញុំក៏ឆ្ងល់ដែរតាមទាំងថាពូវាអត់ពាក់ព័ន្ធគ្នាទាល់តែសោះហើយណាមួយអ្នកជំនួយមិនអាចទៅប្រើប្រាស់ដីរដ្ឋមកក្នុងការដោះស្រាយវិបត្តិជំនួយរបស់ខ្លួនទេក្រុមហ៊ុន CIC ក៏អញ្ចឹងក្រុមហ៊ុន CIC ក៏ដូចគ្នាប្រកបណាស់គាត់ប្រហែលជាអាចតែជាការសន្និដ្ឋានទេណាប្រហែលជាអាចមានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលដែលមានអំណាចគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ដីរដ្ឋបាទនៅក្នុងការដោះស្រាយបញ្ហាឬក៏អាចមានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអ្នកណាយើងមិនដឹងទេតែជាម្ចាស់អាជីវកម្មប៉ុន្តែពួកអង្គការទាំងនោះគ្រាន់តែជាកូនជើងគ្រាន់តែជាអ្នកគេហៅកូនកញ្ច្រែងនៅក្នុងការរស់ស៊ីនៅក្នុងវិស័យនោះដូច្នេះហើយព្រោះបើយើងមើលសមត្ថភាពលោកលេងនវត្រាក្តីសមត្ថភាពរបស់អង្គការមួយចំនួនក្តីគាត់គ្មានសិទ្ធិណានៅក្នុងការកាត់ដីរដ្ឋទៅដោះស្រាយចំនួនទៅដោះស្រាយវិបត្តិចំនួនរបស់គាត់ទេព្រោះអានឹងវាយ៉ាងហោចណាស់ក៏ត្រូវមានអនុក្រឹត្យរបស់រដ្ឋាភិបាលដែរហើយអនុក្រឹត្យរបស់រដ្ឋាភិបាលយើងដឹងហើយតលសញ្ញេពីនយោបាយរដ្ឋត្រីឬក៏ខ្ពស់បំផុតនោះគឺចេញពីព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្របានអាចប្រើប្រាស់ដីជាតិដីរដ្ឋនឹងឲ្យយកមកប្រើប្រាស់ជាផលប្រយោជន៍ធម្មតាប្រសិនជារដ្ឋាភិបាលចេញអនុក្រឹត្យនៅក្នុងការកាត់ដីនោះមិនមែនកាត់ដីទៅឲ្យក្រុមហ៊ុនទេណាកាត់ដីនៅក្នុងការធ្វើដីសម្បត្តិឬក៏ដីសម្រាប់ទៅប្រើប្រាស់ឲ្យជាលំនៅឋានរបស់ជនក្រីក្រអាហ្នឹងគឺប្រើប្រាស់នៅក្នុងការដោះស្រាយបញ្ហាដែលពលរដ្ឋកំពុងតែប្រឈមប៉ុន្តែឥឡូវនេះយើងឃើញហើយរឿងដែលបង្កួរកើតវាកើតអស់ហើយហើយខ្ញុំគិតថានៅមានរឿងច្រើនទៀតដែលជារឿងដែលស្មុគស្មាញហើយសម្រាប់ខ្ញុំគិតមិនចេះទេលោកសារដាខ្ញុំពិចារណាទៅបញ្ហាទាំងអស់នេះវាคล้ายទៅជាចំណងតាក់ស្រេះនៅជុំវិញរដ្ឋាភិបាលហើយថ្ងៃណាមួយរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនម៉ាណែតក្តីឬក៏ជាគោលនយោបាយរបស់អតីតនាយករដ្ឋមន្ត្រីក្តីនឹងជំពាក់ជើងដោយសារតែចំណងទាំងអស់នោះតែយើងដឹងហើយក្នុងស្ថានភាពបច្ចុប្បន្ននេះទោះបីជារដ្ឋាភិបាលប្រកាសអំពីកំណើន GDP កំណើនសេដ្ឋកិច្ចរបស់ខ្លួនក៏ដោយព្យាយាមកុហកទួលលេខមួយចំនួនទាក់ទងនឹងរឿងភ្ញៀវទេសចរក៏ដោយក៏ប៉ុន្តែមានតែពលរដ្ឋខ្មែរទេ
ដែលដឹងថាខ្លួនកំពុងតែរែកអំរែកដល់ធ្ងន់ជាពិសេសអំរែកបំណុលអាចជាប់បំណុលធនាគារមជ្ឈមងុំអាគេបោកទៀតអានឹងមានន័យថាវាធ្វើគ្រោះចុះទឹកកពើឡើងលើខ្លាមនុស្សយើងនិយាយភាសាអ្នកស្រុកថាវាហៅវាយឆ្កែកុំឲ្យឲ្យឆ្កែទល់ច្រកតែអញ្ចឹងវាបាយខំឲ្យពលរដ្ឋដូចគ្នាដល់ពេលដែលគាត់ទ្រាំបាននឹងបំណុលប៉ុន្តែបើសិនជាត្រូវបានគេបោកប្រាស់បន្តទៅទៀតជួនកាលគាត់អាចងាកខំរិះឆ្កាវិញហើយបើងាកខំនៅក្នុងករណី1 2អានឹងចាប់ពលរដ្ឋដាក់គុកអីទេតែចុះពលរដ្ឋរាប់សែនងាកអានឹងរដ្ឋាភិបាលពិចារណាខ្លួនឯងទៅពីហានិភ័យដែលនឹងអាចកើតឡើងតើតោងនឹងបញ្ហាដល់បាទបាទលោកបណ្ឌិតសេងសេរីចង់សួរលោកជាថាបើសិនជារដ្ឋាភិបាលកាត់ដីដើម្បីសងឲ្យប្រជាពលរដ្ឋចំនួនក្រុមហ៊ុនឯកជនតើអ្នកណាជាអ្នកចេញមុខកាត់លោកហ៊ុនម៉ាណែតលោកហ៊ុនសែនក្រសួងរៀបចំដែនដីនគររូបនីយកម្មឬក៏អ្នកណាបាទពេលខ្ញុំបានលើកឡើងអញ្ចឹងថាការកាត់ដីរដ្ឋឬក៏ការកាត់ដីធនធានដីតំបន់អភិរក្សឯជាដើមវាមានតែ2ទេដែលអាចកាត់បានទី1គឺកាត់ដីអនុក្រឹត្យអនុក្រឹត្យគឺយើងច្បាស់ច្បាស់ហើយថាមានតែនាយករដ្ឋមន្ត្រីទេដែលអាចសញ្ញាបានទី2គឺប្រជាក្រឹត្យគឺមានតែអង្គព្រះមហាក្សត្រទេដែលអាចលើកព័ត៌មាននៅក្នុងការប្រើប្រាស់ដីអានោះវាស្នើដោយរដ្ឋាភិបាលទៅទៀតអញ្ចឹងហើយត្រឹមប្រកាសក្រសួងអីនៅក្នុងការកាត់ដីរដ្ឋឯងដូចជាខ្ញុំមិនដឹងនីតិវិធីច្បាស់ទេប៉ុន្តែសម្រាប់ខ្ញុំជឿថាកម្រិតក្រសួងដោយប្រើប្រកាសក្រសួងនៅក្នុងការកាត់ដីរដ្ឋដើម្បីយកទៅប្រើប្រាស់ជាផលប្រយោជន៍ក្រុមហ៊ុនក្តីជាផលប្រយោជន៍រួមក្តីអានឹងខ្ញុំថាដូចជាមិនមែនគឺមានតែអនុក្រឹត្យទេអាចធ្វើបានបាទបាទប៉ុន្តែបើការរកស៊ីមួយដែលរំពឹងថាបើរកស៊ីខាតអញ្ចឹងទៅមានតែដីរដ្ឋទេចំនួនឲ្យយកមកសងប្រជាពលរដ្ឋឬក៏មកយកមកសងក្រុមហ៊ុនដែលខ្លួនរកស៊ីហ្នឹងតើការរកស៊ីនៅស្រុកខ្មែរហ្នឹងវាទៅជាយ៉ាងម៉េចទៅបណ្ឌិតសេងសេរីការធ្វើពាណិជ្ជកម្មអីផ្សេងទៀតហ្នឹងទៅជាយ៉ាងម៉េចទៅបាទខ្ញុំមិនមានព័ត៌មានលម្អិតទេបាទសូមអធិស្ឋានប៉ុន្តែវាជារឿងចម្លែកណាដែលខ្ញុំឮថាក្រុមហ៊ុនខ្សែធនមិនមានលទ្ធភាពនៅក្នុងការឲ្យសងដីទៅពលរដ្ឋហើយយកទៅយកដីរដ្ឋមកសងអានេះដូចជារឿងចម្លែកមែនទែនហើយសម្រាប់ខ្ញុំហាក់ដូចជាតែយើងគិតថាដូចខ្ញុំលើកឡើងចឹងប្រហែលជាបើសិនជាអាចកើតឡើងមែនប្រកាសជាមានមន្ត្រីជាន់ខ្ពស់នៅពីខាងក្រោយខ្នងឬក៏ជំនួយនោះជាជំនួយរបស់មន្ត្រីជាន់ខ្ពស់ហ្នឹងតែម្ដងដែលអាចហ៊ានធ្វើដល់ថ្នាក់នេះបាទបាទបាទលោកមនសេនសេរីសំណួរចុងក្រោយរបស់ខ្ញុំយើងដល់ម៉ោងទៅហើយបាទសូមសួរមួយសំណួរចុងក្រោយមែនទែនទៅចុះលោកហ៊ុនសែនតើលោកគិតថាករណីលោកលីសាមេតបាទលោកលីសាមេតហ្នឹងលោកហ៊ុនសែនគួរមានការចាត់វិធានការអភិបាលស្រុកលវៀអែមដែរទេនៅពេលដែលមានព័ត៌មានអំពីការសូកប៉ាន់លុយ300,000ដុល្លារអាមេរិកដើម្បីទទួលបានតំណែងជាអភិបាលអរិយស័ក្តិហ្នឹងបាទព្រោះថាលុយនេះលុយច្រើនសន្ធឹកសន្ធាប់ណាស់ហើយការសូកប៉ាន់នេះគឺជាអំពើខុសច្បាប់ទៅទៀតក្នុងការទទួលបានតំណែងនេះបណ្ឌិតសេងសេរីយល់យ៉ាងម៉េចបាទសម្រាប់ខ្ញុំទាំងលោកលីសាមេតទាំងលោកកនសុកកាយទាំងឈ្មោះមួងឃឹមទាំងសុកលេងទាំងស្អីនោះណាបាទខ្ញុំថាបើសិនជាកានេះរុញតាមអង្គភាពប្រចាំអំពើពុកលួយជាប់គុកទាំងអស់ទាំងអ្នកសោកទាំងអ្នកទទួលបាទលោកអភិបាលលវិអែមអបាលសុខលវិអែមនេះគឺត្រូវតែពីអរតំណែងហើយត្រូវជាប់ពន្ធនាគារតាមច្បាប់ប្រចាំអំពើពុកលួយលោកលីសាមេតក៏ដូចគ្នាប៉ុន្តែគ្រាន់តែថាខេសករណីនីមួយៗនេះខ្ញុំមិនដឹងថាវាមានភាពស៊ីជម្រៅប៉ុណ្ណាទេប៉ុន្តែបើយើងឃើញច្បាស់ហើយគឺរវាងលោកលីសាមេតជាមួយនឹងលោកកនសុកាយនេះគឺជាករណីសោកប៉ាន់សុខសាន្តជាករណីអំពើពុករលួយដែលមានទ្រុកទ្រីធំបាទដូច្នេះហើយករណីនេះគឺច្បាស់ណាស់ខ្ញុំមិនមែនមេធាវីឬតុលាការទេប៉ុន្តែខ្ញុំមើលទៅជាករណីដែលអាចជាប់ពន្ធនាគារទាំងពីរនាក់បាទបាទហើយលុយដែលបានទទួលនឹងទៀតសោអ្នកដែលទទួលយកលុយពីលោកលីសាមេតហ្នឹងក៏ត្រូវជាប់គុកដែរមិនចឹងឯងលោកមនិតសេងសេរីបាទអាហ្នឹងខ្ញុំគិតតើខ្ញុំគិតថាច្បាប់ប្រឆាំងអំពើពុករលួយបានចែងច្បាស់បាទអំពីរឿងហ្នឹងហើយ
sắp tới chỉ cả này vấn đề quay đây chậm lái trong vùng rịch tịch tới thời quay đây chậm lái trong khơi tha phong cập hiệp trang phơ phơ lối hạ đôi chỉ ngăn mình khơi chặt ca nông ca cả này phơ lối thông thông chẳng á lâu nay miền tây có xuống như là thua rồi có cầm mê tivi smart chat của bà tây tạng như rồi phải có cả cam của mình đại cả này nếu mà chồ là nó đầy ông cập hiệp trang phơ phơ lối mà tăng tiết trong tham nhẹ đầy nè đại tây ta này yoron tây sơ xê nở lơ phê bỏ qua đó na chung mùa tầng on đó nghe trong thà chua bẹp bòn đằng đường phơi bọc lùi tầng on cho nên trong mình đứng đây này tây vị thi và to giờ mấy phần là trong mơ khơi tới thà đi chỉ cả này mình men để trầm trầm cho bao thế bẹp bòn đằng đường rừng ngập phơi bọc lùi bạc bạc ông quân tràn lục mình đất sinh sĩ lục mai na chỉ trong cào mèo vây trong bờ thay bẹp bòn đằng ប្រធានរបស់របស់យើងក៏ដូចជាបញ្ហាលោកលីសមីតនេះបាទដោយលោកបណ្ឌិតសេងសេរីបាននិយាយមិញចឹងថាអ្នកដែលពាក់ព័ន្ធទៅនឹងបញ្ហាលោកអុកញ៉ាលីសមីតនឹងត្រូវតែមានការស៊ើបអង្កេតហើយការស៊ើបអង្កេតនោះត្រូវរុញទៅដល់អង្គភាពប្រឆាំងអំពើពុករលួយ ACU ដើម្បីបើកការស៊ើបអង្កេតរកភស្តុតាងបន្ថែមទៀតដើម្បីនាំខ្លួនជនសោកប៉ាន់និងជនទទួលបានប៉ាន់នឹងយកមកដាក់ទោសទាំងអស់បាទលោកម៉ែណាត់សូមជួយ ແລະໄຂບາດນາຈິກາປັດໃຫ້ແນ່ອັນນັ້ນເຖົ້າຕາຈອບຄຸກບາດແນ່ອັນນັ້ນເຖົ້າຈອບຄຸກຕາມປົກຈັບອັດມີກາຍນາວີຕຸໃບຍັງບອກສາຍຫຍັງໃໝ່ປັນຍົນຍັງໃໝ່ກໍອັດເຄີຍອີ່ໃນໃນກ້າວຄຸກບານແດ່ບາດພູນີ້ອັນນັ້ນປະປັດບໍລະກະດສົກປັນຄຸກຄິດປົກລຸຍລູກດໍາໄນສົບແຕ່ເພີປົກລຸຍຕ້ອງອັດຕະຣຶງຄຸກຕ້ອງອັດລູກສາດາ ហើយមានសុបិនមកដុល្លារ២ដុល្លារឬនេះសរុបម៉ឺនដុល្លាររាប់លានដុល្លារដូច្នេះគ្រប់គ្នាហ្នឹងថាតើសើមកេតហើយរួចទៅបញ្ជូនដាក់ពន្ធនាគារឲ្យសំស្របនឹងតាមផ្លូវច្បាប់បាទអាហ្នឹងមួយករណីទី២រឿងដីខ្យល់លោកសាដាមិញនិយាយថាហេតុអីបានជារដ្ឋាភិបាលនៅកាត់ដីនៅតសងជំនួសអុកញ៉ាមកជំនួសខ្ញុំមិនសុំនិយាយតែមួយម៉ាត់ទេបាទ ដោយសារអ្នកដែលជាពាក់បំណុលវិជាប្រវត្តិពាក់ព័ន្ធអំពើឆោបោអំពើនៃអីអស់ហ្នឹងវាពាក់ព័ន្ធនាយករដ្ឋមន្ត្រីបើលោកមន្ត្រីសេនារីក៏ថាប្រហែលជាមន្ត្រីធំណាមួយក៏ប្រើពាក្យមន្ត្រីធំណាមួយបើខ្ញុំអត់ទេព្រោះមន្ត្រីធំណាមួយក៏មិនអាចទៅមានសិទ្ធិអីចេញអនុក្រឹត្យចេញពរិយាក្រឹត្យអីដើម្បីកាត់ដីសងអ្នកស្រុកដែរ រឿងបំណុលហ្នឹងມັນអាចទេវាទាស់តែមាននាយករដ្ឋមន្ត្រីហ្នឹងនាយករដ្ឋមន្ត្រីឬក្រុមគ្រួសារនាយករដ្ឋមន្ត្រីអ្នកធ្វើក្នុងរឿងហ្នឹងតែម្ដងអញ្ចឹងបានអ្នកអស់ហ្នឹងប្រើនាយករដ្ឋមន្ត្រីឲ្យសញ្ញេកាត់ដីរដ្ឋទៅសងអ្នកស្រុកឬក៏ប្រមុខរដ្ឋស្ដីទីបច្ចុប្បន្នហ្នឹងដែលជាប្រធានព្រឹទ្ធសភាហ្នឹងទៅធ្វើពរិយាចក្រិតកាត់ដីបានដែរ បាទប្រមុខរដ្ឋស្ដីទីហ្នឹងក៏ចេញវិរិយចក្រិតបានដែរដូច្នេះអញ្ចឹងគេថាកញ្ចប់ត្រូវដោះស្រាយហ្នឹងគឺនៅក្នុងដៃលោកហ៊ុនសែនហ្នឹងមកបាទដូច្នេះអ្នកប្រជាពលរដ្ឋសូមកុំឆ្ងល់ប្រជាពលរដ្ឋបើនាយករដ្ឋមន្ត្រីឬក៏ប្រមុខរដ្ឋចេញអនុក្រឹត្យឬបរិយាចក្រិតដើម្បីកាត់ដីសងបំណុលប្រជាពលរដ្ឋដូច ក្នុងរឿងលេងអុកញ៉ាលេងបាត់ត្រាឬក៏រឿងអុកញ៉ាផ្សេងផ្សេងដែលពាក់ព័ន្ធនឹងបាត់ឆោបោកន្លងទៅហ្នឹងណាអឺហ្នឹងអ្នកនងហើយគឺគ្រួសារនងហើយជាអ្នកដែលជាមេបំណុលបាទជាកូនបំណុលរបស់អ្នកស្រុកមិនមែនជាមេបំណុលហ្នឹងទោះជាកូនបំណុលរបស់អ្នកស្រុកអញ្ចឹងសុកចិត្តកាត់ដីជាតិកាត់ដីពលរដ្ឋហ្នឹងទៅសងសងបំណុលហ្នឹងអត់មានបាច់ឆ្ងល់ទេបាទរឿងហ្នឹងបាទបាទអរគុណច្រើនលោក មែនណាត់រួមទាំងបណ្ឌិតសេងសេរីដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកទាំងពីររូបក្នុងការចូលរួមជាមួយនឹងកម្ពុជាដេលីក្នុងកម្មវិធីរបស់យើងនៅក្នុងរាត្រីនេះហើយសូមអរគុណច្រើនមែនទែនចំពោះបណ្ឌិតសេងសេរីនៅទីនោះប្រហែលជាជិតប្រហែលភ្លឺហើយមិនចឹងឯងលោកបណ្ឌិតសេងសេរីហើយគេដូរម៉ោងផងនៅប្រទេសអូស្ត្រាលីឥឡូវដូច្នេះកាន់រាត្រីកាន់តែជ្រេកាន់តែ ព្រឹកព្រលឹមហើយបាទនៅទីនោះម៉ោង ប្រហែល 3 ទេបាទ ម៉ោង 7 ទេបាទ
បាទសូមអរគុណច្រើនបាទសូមខ្លាចចិត្តមែនទែនបាទខ្ញុំអត់អីបាទអត់អីបាទអរគុណបាទអត់អីបាទខ្ញុំរីករាយនឹងការចូលរួមអូនិយាយថ្ងៃនេះចេះដែរបងអូនដោយសារស្អែកខាងស្អែកខ្ញុំត្រូវទៅវះអូបាទបាទបាទជូនពរលោកវះកាត់អស់បានជោគជ័យ